ឹងយើងចិត្តមស្ការប្រាថ្នាត្រៃដោយតទៅរីកិរិយាអ្នកមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញ្ញធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ នឹងអញ្ចឹងនៅក្នុងថ្ងៃនេះយើងជួបគ្នាសាថ្មីក្នុងការសិក្សាព្រះសូត្របេដកលេខ20ក្នុងមហាសីហនិតតសូត្រមុននឹងញោមអានថ្មបញ្ចប់អធិកថាពីសប្តាហ៍មុនតនចប់ដល់ទំព័រ323អញ្ចឹងឯងញោមត្រូវទេត្រូវចាក់ក្រោត្រូវអាលោកតាហ្នឹងអញ្ចឹងគឺតទៅនឹងការពោលអតរិមនុស្សធម៌ដែលលេខវិបត្តិហ្នឹងបានបួសក្នុងសំណាក់ព្រះពុទ្ធហើយបានសឹកទៅវិញមិនឃើញតម្លៃក្នុងព្រះពុទ្ធសាសនានោះព្រោះមិនបានសម្រេចគុណពិសេសអីណានេះមួយនឹងហើយបាត់ថាអលៈមរិយៈព្រោះដឹងព្រះរិយៈអធិប្បាយថាអាចធ្វើខ្លួនឲ្យជាព្រះរិយៈញាណទេសនៈឈ្មោះថាជាញាណពិសេសញាណទេសនៈនោះផងគួរដល់អរិយៈផងទើបឈ្មោះថាអមលៈអលៈមរិយាញាណទេសនៈពិសេសតបិជ្ជខក្តីវិបស្សនាក្តីមគ្គក្តីផលក្តីបច្ចវេគណៈញាណក្តីសัพพญុតញាណក្តីហៅថាញាណទេសនៈនៅក្នុងន័យខ្លះញាណទេសនៈនេះលោកសំដៅយកតែបច្ចវេគណៈញាណទេហ្នឹងឯងដោយយើងលើពាក្យវិមុតតញាណទេសនៈអញ្ចឹងហ្នឹងឯងអញ្ចឹងគឺវិមុតឈ្មោះនៃនិព្វានវិមុតតញាណទេសនៈបច្ចវេគណៈញាណអញ្ចឹងទៅហើយដល់នៅក្នុងទីនេះគឺលោកសំដៅយក ពាក្យញាណទេសនៈនឹងច្រើនលោកសំដៅយកច្រើនចំណុចណាសំដៅយកតាំងពីតបិជ្ជខុវិបស្សនាមគ្គផលបច្ចវេគណៈរហូតដល់សัพพญុតញាណរបស់ព្រះពុទ្ធក៏ហៅថាញាណទេសនៈដែរបន្តហើយតបិជ្ជខុឈ្មោះថាញាណទេសនៈក្នុងបទនេះជាអ្នកមិនប្រមាទហើយរមែងសម្រេចញាណទេសនៈវិបស្សនាញាណក៏ហៅថាញាណទេសនៈដែរពូនាំទៅបង្អោនទៅនៅចិត្តដើម្បីញាណទេសនៈហ្នឹងគឺអ្នកបដិបត្តិដើម្បីសម្រេចញាណទេសនៈហ្នឹងឈ្មោះថាវិបស្សនាញាណហ្នឹងឈ្មោះថាញាណទេសនៈដែរមគ្គក៏ឈ្មោះថាញាណទេសនៈគេទាំងនោះមិនគួរក៏បីដើម្បីញាណទេសនៈនិងដើម្បីត្រាស់ដឹងដល់កំពូលគឺលោកបញ្ជាក់ថាលជ្ជវិបត្តិហ្នឹងគឺអត់បានសម្រាប់ធម៌ទាំងអស់ហ្នឹងហើយក៏មិនបានបដិបត្តិដើម្បីត្រាស់ដឹងនូវញាណទេសនៈអញ្ចឹងគឺមិនគួរបានផលញាណហ្នឹងក៏ឈ្មោះថាញាណទេសនៈក៏គួរដល់ព្រះរិយៈក្រៅពីឧត្តរមនុស្សធម៌ទាំងនេះដែលនៅជាសុខបានសម្រេចហើយទេដឹងបច្ចវេគណៈញាណក៏ឈ្មោះថាញាណទេសនៈក៏បានកើតឡើងដល់យើងហើយវិមុតរបស់យើងមិនកម្រើកជាតិនេះនិងជាជាតិចុងក្រោយឥឡូវនេះភពថ្មីមិនមានហ្នឹងគឺបានសម្រេចវិមុតហ្នឹងក៏ជាឈ្មោះនៃញាណទេសនៈដែរគឺបានព្រះនិព្វាន
សពញ្ញត្តិញាណក៏ឈ្មោះថាញាណទស្សនៈក្នុងបទនេះញាណទស្សនៈរបស់យើងបានកើតឡើងហើយអាឡារតបស់កាលកោតបានអនិច្ចធម៌7ថ្ងៃហើយនឹងព្រះអង្គទ្រង់ជ្រាបដោយសពញ្ញត្តិញាណរបស់ព្រះអង្គដែលមុននឹងទៅប្រោសបញ្ញវគិ្គយតបស់នឹងព្រះអង្គប្រមាលមើលសិនថាតើនរណាគួរទៅប្រោសមុនណោះប្រមាលមើលទៅឃើញអាឡារតបស់ជាដើមនឹងគឺបានស្លាប់ទៅហើយអញ្ចឹងក៏ទៅកើតព្រហ្មលោកអរូបព្រហ្មអញ្ចឹងក៏ព្រះអង្គអត់បានប្រោសទេនឹងក៏ជាញាណទស្សនៈដែរចំណែកលោកកតរៈធរលោកបំយ៉ងយកក្នុងទីនេះក៏សនកតៈនឹងបានបដិសេធលោកកតរៈមៈរបស់ព្រះមេនភៈហ្នឹងហើយអញ្ចឹងគឺដោយសារអត់បានសម្រេចមៈហ្នឹងឯងណាលោកកតរៈមៈណាអញ្ចឹងហើយសនកតៈហ្នឹងគឺដោយសារខ្លួនឯងមិនបានសម្រេចនៅលោកកតរៈមៈហ្នឹងក៏លាចាកសិក្ខាទៅសឹកទៅហ្នឹងហាមាចារ្យដែលបានថាតកៈបរិយាហតੰន័យថាគេមានបរិវិតកៈយ៉ាងនេះថាធម្មតាព្រះសមណគោតមទ្រង់មិនចូលទៅរកអាចារ្យទាំងឡាយហើយកាន់យកលំដាប់ធម៌ដល់ល្អិតទេក៏ព្រះសមណគោតមទ្រង់សំដែងធម៌ដោយការត្រិះរិះគឺទ្រង់ត្រិះរិះទ្រង់ពិចារណាហើយសំដែងធម៌ទ្រង់ត្រិះរិះថានឹងជាយ៉ាងនេះនឹងជាយ៉ាងនោះរមែងទទួលស្គាល់លោកិយបញ្ញារបស់ព្រះសមណគោតមនោះជាបទនឹងបាទថាវិមង្សានុចរិតังនឹងគឺបានគិតថាពុទ្ធនឹងព្រះអង្គអត់ទៅរៀនពីគ្រូអាចារ្យណាទេសំដែងធនចេះតែត្រេះរិះតាមខ្លួនព្រះអង្គអីចឹងណាហៅថាតកបរិយាហតังនឹងដែលយល់ខុសពីព្រះសម្មាសម្ពុទ្ធមិនយល់ថាព្រះអង្គជាបុគ្គលបែបណាចេះថាព្រះអង្គសំដែងធនចេះសំដែងទៅដោយណាខ្លួនព្រះអង្គគិតត្រិះរិះខ្លួនឯងខ្លួនព្រះអង្គឯងហ្នឹងតែណាព្រោះសម័យមុនគ្រូល្បីល្បីច្រើនគិតថាព្រះអង្គហ្នឹងចេះតែសំដែងខ្លួនឯងអត់ទៅសិក្សាពីគ្រូដទៃព្រោះត្រូវហើយព្រះអង្គត្រាស់ដឹងដោយខ្លួនព្រះអង្គឯងហ្នឹងឯងមិនបានទៅគេថាគ្មានគ្រូអាចារ្យណាប្រដៅព្រះអង្គហ្នឹងអត់មានទេក្នុងលោកនេះនោះព្រះសមណគោតមទ្រង់មានបញ្ញាព្រះសមណគោតមទ្រង់ញ៉ាំងព្រះវិមង្សាវិមង្សានឹងគឺតួបញ្ញាដែលបង្រៀនដោយជាអាវុធរបស់ព្រះឥន្ទពោលគឺបញ្ញានោះឲ្យត្រាច់ទៅខាងមុខយ៉ាងនេះថាខាងនេះថានឹងប្រព្រឹត្តទៅយ៉ាងនោះនឹងប្រព្រឹត្តទៅយ៉ាងនេះរមែងសម្ដែងធម៌ស្របតាមវិមង្សាហ្នឹងនេះគឺពយល់ថាព្រះអង្គមិនមែនការការត្រេះរិះគឺតួបញ្ញារបស់ព្រះអង្គទេហាមការដែលព្រះសមណគោតមទ្រង់ជាច្បាស់នៅធម៌ទាំងឡាយដែលបាត់ថាសយ៉ាងបដិភិណังសយ៉ាងបដិភិណังប្រែថាចាក់ធ្លុះដល់ខ្លួនព្រះអង្គឯងណាណាមែនចាំបាច់ត្រូវសិក្សាពីគ្រូអាចារ្យដទៃណាទេកោសនកតៈនោះមានការគិតយ៉ាងនេះថាវិបស្សនាឬកមៈឬកផលជាលំដាប់នៃធម៌ដ៏ល្អិតរបស់ព្រះមានព្រះសមណគោតមនោះឈ្មោះថាមិនច្បាស់លាស់មិនជាក់ច្បាស់ឯសមណគោតមនេះទ្រង់បាននៅបរិស័ទ4វណ្ណៈរមែងហែហោមព្រះអង្គដូចជាស្ដេចចក្រពត្តិឯព្រះតនរបស់ព្រះអង្គរៀបស្និតល្អណាធ្មេញព្រះអង្គពោលពីធ្មេញព្រះជីវហាទុនព្រះសូរសៀងពីរោះព្រះវាចាមិនមានទោសព្រះអង្គទ្រង់កាន់យករបស់ដែលប្រកាសដល់ទេវតាហើយទ្រង់ត្រាស់ព្រះតម្រាស់តាមការឆ្លៀសវៃរបស់ព្រះអង្គទ្រង់ញ៉ាំងមហាជនឲ្យត្រេកអរហ្នឹងហើយនឹងមែនស្ដេចលេចវេនឹងអ្នកពោលទេនេះក៏ណែលោកពោលអឺ
ដាច់លជវីហ្នឹងគឺពោលប្រាប់ថាវិបស្សនាមគ្គផលរបស់ព្រះអង្គហ្នឹងគឺថាមិនប្រកាសទេហើយលោកបញ្ជាក់ថាព្រះអង្គមិនអញ្ចឹងទេគឺតាំងពីបតនតាំងពីសំឡេងក៏វារស់ហើយទាំងធម៌ដែលព្រះអង្គសម្ដែងគឺតាមការឆ្លៀសវៃរបស់ព្រះអង្គយ៉ាងពិតប្រាកដបទថាយសច្ចៈខ្វាខ្វះសត្ថាយៈធម្មោទេសិតោក៏ធម៌នេះព្រះអង្គទ្រង់តែសម្ដែងដើម្បីប្រយោជន៍គុណវិសេសណាយ៉ាងណាគឺអសុភកម្មដ្ឋានដើម្បីប្រយោជន៍ដល់ការកម្ចាត់រាគៈមេត្តាភាវនាដើម្បីកម្ចាត់ទោសៈធម៌5ប្រការដើម្បីប្រយោជន៍ដល់ការកម្ចាត់មោហៈមានអានាបានសតិដើម្បីកម្ចាត់វិតកៈនឹងគឺហ្នឹងហើយអញ្ចឹងគឺធម៌ព្រះអង្គហ្នឹងមានឧបាយក្នុងការរះកម្ចាត់នៅរាគៈទោសៈមោហៈហ្នឹងព្រះអង្គមានវិធីក្នុងការសម្ដែងរបស់ព្រះអង្គសោនិយតាអានិយតិតក្កសៈសម្មាទុក្ខខាយៈសេចក្តីថាសនខតៈពោលថាធម៌នោះរមែងនាំចេញគឺប្រព្រឹត្តទៅដើម្បីអស់នៃវដ្តទុក្ខដោយប្រប្រែងដោយហេតុដោយន័យដោយការដល់អ្នកបដិបត្តិតាមធម៌ដែលទ្រង់សម្ដែងនោះញ៉ាំងប្រយោជន៍ឲ្យសម្រេចហ្នឹងគឺធម៌ព្រះអង្គហ្នឹងគឺជានិយាតិហ្នឹងប្រែថានាំចេញជាធម៌នាំចេញចាក់ទុកសម្រាប់អ្នកបដិបត្តិមានពិតមែនតែសនខតៈមិនបានពោលដល់សេចក្តីនោះដោយអធិស្ឋានរបស់ខ្លួនទៅពោលយ៉ាងនេះថាជាធម៌របស់ព្រះពុទ្ធទាំងឡាយមិនជាគ្រឿងនាំចេញចាកទុកទេឃើញទេផ្ទុយពីព្រះអង្គទាំងអស់ចាបានសឹកទៅវិញហ្នឹងដោយសារអត់យល់ពីព្រះតម្រាស់របស់ព្រះអង្គនឹងឯងតែមិនអាចនឹងពោលបានព្រោះហេតុអ្វីព្រោះខ្លាចពាក្យតេះដៀលហ្នឹងឯងនឹងពោលបានផ្នែកណាដែលខ្លួនឯងពោលបានហ្នឹងក៏ពោលបដិសេធចឹងទៅបងឥឡូវនេះគឺដល់លេខគ្នា160នេះមិនទាន់បានអានទេក្នុងបត្រៃបិដកចឹងអញ្ជើញថ្ងៃនេះញោមចន្ទធីហេងចន្ទធីគាត់សុំអានចឹងកាលពីសប្តាហ៍មុនបានដាក់គាត់រួចហើយចឹងញោមអញ្ជើញអានបត្រៃបិដកទាំងបាលីនិងប្រែលេខគ្នា160ហ្នឹងហកមួយចក្រលេខគ្នា161បងនេះកោធណូខោនេះអ่า160អានអីចឹងហ៎គណៈថតចូលក្នុងក្រុមចាស់គ្រូ161អ่าចឹងជើញញោមចាប់ផ្ដើមអាន161ញោមចន្ទធីជើញញោមបើកមញូតផងគណៈមុននឹងអានបន្តនៅបត្រៃបិដកលេខធៀបអានបត្រៃបិដកបឋមភាគ20គណៈសូមនមស្ការព្រះគ្រូជាម្ចាស់ដែលក្តីគោរពចាស់ថាដល់កំពស់និងសូមជម្រាបជូនញាតិធម៌ទាំងអស់គ្នាផងដែរលេខធៀប161កោថាណូខោត្រៃវត្តៈគណៈខត្តោមោខៈបរិសិទ្ធមោខៈបរិសោកោធាចៈអនាសៈ
អេសាវាចាវាសិតាវេណអវេណាភាសិសាមិតិសាស្រីពតសនផតាមោខៈពរិសាវេណាងយេវៈតថាគតថាភាសតិវេណាហេសាស្រីពតសនផតាតថាគតកថាកតសៈយោអេវាំវនេយៈយៈថាចក្ខវាសថាយៈធម្មោទេសិតោសានិយាតិកតរសៈសមាទុខខយយិតិលេខ162អយំពិហេនិមៈសរិពតសនខតសៈមោខៈបុរិសៈមេយិធម្មនិយោណភិសិតអ្នកភវៈអ្នកភវិសតិអេតិបិសោភគ្គវាអរហំសម្មាសម្ពុទ្ធោវេសាលីយ៉ាងនេះថាគុណវិសេសគឺញាណទស្សនៈគឺគុណអាចធ្វើខ្លួនឲ្យជាព្រះអរិយៈដល់ក្រៃលែងជាងមនុស្សធម៌នៃព្រះសណៈនៃព្រះសមណគោតមមិនមានទេព្រះសមណគោតមសម្ដែងធម៌ដែលខ្លួនស្រាវជ្រាវដោយសេចក្តីព្រះរាជដែលខ្លួនស្ទាបស្ទង់ដោយការពិចារណាពីការឆ្លៀសវៃដែលខ្លួនឯងតែធរដែលព្រះអង្គសម្ដែងហើយដើម្បីប្រយោជន៍ដល់គុណវិសេសណាគុណវិសេសនោះរមែងប្រព្រឹត្តទៅដើម្បីអស់ទៅនៃវណ្ណៈទុកដោយប្រពៃដល់បុគ្គលអ្នកធ្វើតាមធរនោះលេខ161ព្រះអង្គត្រាស់ថាមនីសរិបុត្រគណៈខត្តជាមនុស្សកាចជាមោក្ខបុរសរស់វិចានោះវត្តពោលដោយសេចក្តីក្រេវក្រោធមនីសិរីបុត្រគណៈខត្តជាមុខបុរសនោះគិតថាអាត្មាអញនឹងតេះដៀលហើយត្រឡប់ជាសរសើរទៅថាគាត់វិញមនីសិរីបុត្រព្រោះការនិយាយយ៉ាងនេះថាធម៌ដែលព្រះសមណគោតមសម្ដែងហើយដើម្បីប្រយោជន៍ដល់គុណវិសេសណាគុណវិសេសនោះរមែងប្រព្រឹត្តទៅដើម្បីសេចក្តីអស់ទៅនៃវត្តទុក្ខដោយប្រពៃដល់បុគ្គលអ្នកធ្វើតាមធម៌នោះនេះឯងជាគុណរបស់តថាគតលេខ162មនីសរិបុត្រសនខតៈជាមុខបុរសមិនបានយល់ធម៌ក្នុងតថាគតនេះថាព្រះមានព្រះភិក្ខុអង្គនោះជារហន្តសម្មាសម្ពុទ្ធវិជាចរណសម្បន្នោសកតាលោកវិទូអនតរោបុរិសត្តមសារថេសថាទេវមនុស្សសនាពុទ្ធោភគ្គវេទិលេខ163អាយំពិហេនាមៈសរិពុទ្ធៈសនខត្តសៈមោខៈបុរិសសៈមយិធម្មនិយោណកវិសតិហេតិទេសាភគ្គវាអនេកវិខេតំតតិវិខំបច្ចៈនុភោតិអេកោពិហត្វាពហុធាហន្តិពហុធាពិហត្វាអេកោហន្តិអវិធាវំតិរោភិវំតិរោគុជំតិរោកាតិរោចាការំតិរោបបតាំអបច្ចមីនោកេឆតិសយធម្មពិអាកាសេបថវិយាពិអ៊ុអ៊ុអ៊ុមុជាមិមុជំក្រន្តិសយាមថាពិអ៊ុតកេអ៊ុតកកោពិអភិជ្ជមីនេកេឆតិសយថាបថវិយ៉ាងអាកាសសេតិបលង្គេណតៈ
មតិសយៈថាមពិតខៃសគុណាអ៊ីមេពេចន្ទិមៈសុរិយេអេវាំងមហិតិតិកេអេវាំងមហានុភវេចានិលាប្រិបសតិប្រិមជ្ឈតិយាវៈប្រមៈសោកាពេកាយេនៈវសង្ឃវត្តេតិតិបរិបូរដោយវិជ្ជានិងចរណៈជាប្រសពតជ្រាបច្បាស់នៅលោកជាសារថីទូមាននៅបរោះមិនមានអ្នកណាប្រសើរជាងជាសាស្តានៃទេវតានិងមនុស្សជាបុគ្គលភ្ញាក់រលឹកត្រង់មានជោគពីគ្នា163មនីសរិបុត្រគណៈខត្តជាមោក្ខបរោះមិនបានត្រាស់ដឹងនៅធរក្នុងតថាគតនេះថាប្រមានប្រភេទអង្គនោះតែងសម្ដែងនៅរិទ្ធិបានច្រើនប្រការគឺសំបីតែម្នាក់ធ្វើឲ្យទៅជាច្រើនអ្នកក៏បានសំបីច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានទៅតាមទីវាលជាទីខាងក្រៅខាងក្រៅជញ្ជាំងខាងក្រៅកំពែងខាងក្រៅភ្នំវិញអត់ទិសទាស់ដូចគេដើរលើអាកាសងើបមុខក្នុងផែនដីដូចគេងើបមុខក្នុងទឹកក៏បានដើរលើទឹកក៏បានអត់មានបែកភ្លាយដូចជាគេដើរលើផែនដីអង្គុយពែនភ្នែនទៅទាំងភ្នែនក្នុងអាកាសក៏បានដូចជាសត្វសកលជាតិដែលមានស្លាបយកដៃស្ទាបអង្អែលព្រះច័ន្ទនិងព្រះអាទិត្យទាំងនេះដែលមានរទ្ធិច្រើនទាំងនេះមានអានុភាពច្រើនទាំងនេះក៏បានឬញ៉ាងអំណាចកាយឲ្យអណ្ដែតរហូតដល់ព្រហ្មលោកក៏បានលេខ164អយំពហិនាមៈស្រីពុទ្ធសនខត្តសៈមោក្ខបរិសសៈមជ្ឈិធម្មនិយោអ្នកភវិសតិអិតិពិសាភគវេតពាយៈសតធាតុយាវិសធាយៈអតិតតមេនុសេកាយៈឧបោសន្តេសនាតិតពេចមេនុសេចយេទុរេសន្តិកេចាតិលេខ165អាយំពហិនាមៈស្រីពុទ្ធសនខត្តសៈមោក្ខបរិសសៈមជ្ឈិធម្មនិយោអ្នកភវិសតិអិតិពិសាភគវេបរសត្តានាងបរបកលានបកលានាងចេតសាចេតាបរិកៈអជានិតិសរតាំងវិចិតាសរតាំងចិត្តតេវិជានិតិវិសរតាំងវិចិតាវិសរតាំងចិត្តតេវិជានិតិសន្តោសាំងវិចិតាសន្តោសាំងចិត្តតេវិជានិតិវិតតោសាំងវិចិតាវិតតោសាំងចិត្តតេវិជានិតិអសមោហំវិចិតាសមោហំចិត្តតេវិជានិតិវិតមោហំវិចិតាវិតមោហំចិត្តតេវិជានិតិលេខ164មនីសរិបុត្រសនខត្តជាមោក្ខបរោះនឹងមិនបានត្រាស់ដឹងក្នុងធម៌សថាគតនេះថាប្រមានប្រភេទអង្គនោះមានសតធាតជាទឹកដ៏បរិសុទ្ធកំពុងហូរទៅជាមនុស្សធម្មតារមែងឮសំឡេងពីរប្រការគឺសំឡេងទឹកនិងសំឡេងមនុស្សក្នុងទីឆ្ងាយក៏បានទីជិតក៏បានលេខ165មនីសរិបុត្រសនខត្តជាមោក្ខបរោះនឹងមិនបាន
ត្រាស់ដឹងធម៌ក្នុងតថាគតនេះថាព្រះមានប្រតិអង្គនោះអាចកំណត់នៅចិត្តរបស់សត្វដតីមនុស្សដតីហើយជ្រាបច្បាស់ដោយប្រតិបានចិត្តដែលប្រកបដោយរាគៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រកបដោយរាគៈចិត្តដែលប្រសាររាគៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រសាររាគៈចិត្តដែលប្រកបដោយទោសៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រកបដោយទោសៈចិត្តដែលប្រសាទទោសៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រសាទទោសៈចិត្តដែលប្រកបដោយមហៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រកបដោយមហៈចិត្តដែលប្រកបដោយមោហៈក្តីក៏ជ្រាបច្បាស់ថាចិត្តប្រសាទដោយមោហៈគណៈអរហើយសូមអនុមោទនាបុណ្យគណៈសូមសាធុសសាាធធុុសាធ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 ុមិញលេខគ្នា105អត់តន់ចប់ណាសាសនណាាទៀតនេះនៅសាទៀតសាមិនសដនល់ាទៀត60គណៈសាចិត្តចិត្តតាំងវិខិតតាំងនេះគណៈចេះសូមគណៈសូមអានបន្តខិតតាំងវិចិត្តតាំងខិតតាំងចិត្តតេវិជានិតិវិខិតតាំងវិចិត្តតាំងវិខិតតាំងចិត្តតេវិជានិតិមហៈកតាំងវិចិត្តតាំងមហៈអមហៈកតាំងវិចិត្តតាំងសអុត្តរាវិចិត្តតាំងអនត្តរាវិចិត្តតាំងសហហិតាំងវិចិត្តតាំងអសហហិតាំងវិចិត្តតាំងវិមុតតាំងវិចិត្តតាំងវិមុតតាំងចិត្តចិត្តតេវិជានិតិអវិមុតតាំងវិចិត្តតាំងអវិមុតតាំងចិត្តតេវិជានិតិលេខ166អរិញោមអានប្រែនេគះណៈប្រអន្តរចិត្តរុញរាក៏ជ្រាបច្បាស់ថាចិត្តរុញរាចិត្តរីមីក្តីក៏ជ្រាបច្បាស់ថាចិត្តរីមីចិត្តដែលជាមហកតៈឬមហកតៈគឺរូបាវចរៈនិងអរូបាវចរៈក្តីចិត្តដែលមិនមែនជាមហកតៈក្តីចិត្តដែលជាសអុត្តរៈគឺលោកតយៈចិត្តក្តីចិត្តដែលជាអនត្តរៈគឺលោកុត្តរៈចិត្តក្តីចិត្តដែលតាំងមាំក្តីចិត្តដែលមិនបានតាំងមាំក្តីចិត្តដែលផុតប្រឡាស់ចាកអសវៈក្តីក៏ជ្រាបបាទថាចិត្តផុតប្រឡាស់ចាកអសវៈចិត្តដែលមិនទាន់ផុតចាកអសវៈក្តីក៏ជ្រាបបាទថាចិត្តមិនទាន់ផុតចាកអសវៈលេខ166បានណាខ្ញុំប៉ណ្ណឹងគខ្ណញុំៈគណៈគណៈសូមអនុមោទនាគណៈសូមអរគុណព្រះគ្រូជាម្ចាស់ណាបាទទៅណងចឹងគឺញោមអានមកបានល្អហើយនៅខ្វះខាតពាក្យបលែងតិចតួចដោយជាពាក្យវិអត់ទៅពាក្យថាសៈមោហៈមិនមែនសៈមោទេហើយមិនចិត្តតតិទេគឺចិត្តតន្តិណាយើងអានតន្តិអញ្ចឹងណាដូចថាមានតម្រួតអញ្ចឹងតែបាទនឹងហើយនឹងកន្លែងមួយទៀតតិរោមិនមែនតិរោទេណាឃើញឮញោមអានតិរោនេះណាតិរោដែលប្រសងសោតតិរោកតដេសតតឋានទេសានទេសង្ឃេដកេសជ្ជទ្វារពាហានណាអញ្ចឹងមិនមែនតិរោកតដេទេតិរោកតដេ
Và sáng cái sớm là cái nào vẫn vẫn nè ăn ở đây thế khác hạt tịch tuổi tệ hay an là mom vẫn hẳn hay nhận nhập an xanh tiết cờ chẳng nói về trẻ lệch nghiệp ấy chẳng tới ngày dân sửa chạm bờ chẳng hay nhận nhập là để bật thân án rồi bật trai bị đập chạy nâng vót rồi có chiều nơi rộng bùng tề tớ nhôm ấy ông phần đi vậy rồi có khả năng đấy để nghe lại lọc rõ là ngày bằng phần đi tớ nhôm sẽ mong mấy trời cả rồi xưa có tề nè rồi. nhôm chọn hình có bàn rồi mà các bà tới là thạc tha mối thạc tha miền pi phía phía bây đã lên phải này rồi phía mối đừng phía pi vừa miền pi phía tại dân riêng cho phía mối cho phía pi nhưng rồi tại mà phía các bạn phía pi tới nên rồi mà các bà riêng mà cho nam chia ngay nó tập làm thì chậm này cho nam cái chậm mà cho nam dân chiều mà các bà tiệt màu tầm rộng chấp mồm này riêng mười thma cho hợp là hốt hôm nay trâm thầy học sập cho nam tiết cho bài chẳng rộng đạp về năng tình bạn học sập của bà Slap bàn tay chakra học sập cho nam tiết cái nào phải slap hai chakra Sẽ thuộc chắc luôn học sập chắc cái nào phải chơi ăn ôi tình nơi thế nào mà chạy thầy là mồm rồi chắc là học tiên bị mơ với tật bàn tay năng chakra nhập tới công nét kịch giúp mà rồi chuyện tình tôi đã công kịch hiện slap chân hay chân là bị bạn sâu tự riêng đây thế sao thấy cái nam mơ tới với sự kiện luôn anh bạn mà hỏi tiếp cho crow Tham gia học tập nam tiết tập ở dụng cao phạm hay toàn mà rồi vậy chẳng ta bên này riêng cả tiết của riêng rùa đàn nắng bên mời tới bài chị mình rùa đàn nắng trong tay phạm của chắc cơ bền cao đây chắc cơ cái phạm hồn lên là mò ai chắc cơ À, nè ngày ta tới bắt đầu tiết là mà những plate sân khai lịch niệm mà rồi học á plate cho lọc lại năng mùi mình đây là lịch cho vì sẽ đại cho vì năng công phong tại bộ nà bò rời sát năng bè sẽ đại bó lộn đi môn tới lư lịch cho vì đại sạc bị bùa năng ạ à. Dây rừng tầng ở năng cứ nhìn là tiền sinh này ấy tầng ở năng năng này để bầu màu năng sao mà nạ cô nam sầm này thua được luôn trai chơi trai đi luôn ai nhảy năng hay chẳng tới có ông bà sợ là nó không còn về xa lấy bà thật than tịnh cho lọc lại năng mình bắt toàn bàn là dây à
ក្នុងក្រុងវេសាលីនឹងមានឧបាសកដែលជាសោតាសកទាអនាគានឹងគឺច្រើនណានៅក្នុងយើងធ្លាប់ឮតែក្រុងសាវត្ថីច្រើនតែវេសាលីក៏មិនតិចដែរណាអតថាលោកវិជ្ជមកសោតាសកទានឹងព្រះអនាគានឹងច្រើនដូច្នេះឧបាសកទាំងនោះក៏បីពោលថាណែសនខតៈលោកពោលថាធម៌ដែលព្រះមេរភិកសម្ដែងឲ្យមិនមែនជាគ្រឿងនាំចេញចាក់ទុកបានដូចម្តេចប្រសិនបើជាធម៌ទាំងនេះនាំចេញចាក់ទុកមិនបានព្រោះហេតុអ្វីក្នុងនគរនេះឧបាសកទាំងនោះជាសោតាបានសោតាបានប្រមាណប៉ុណ្ណេះសកទាមានប្រមាណប៉ុណ្ណេះអនាគាមានប្រមាណប៉ុណ្ណេះឧបាសកទាំងនោះក៏បីធ្វើការជំទាស់ដីនៃដែលបានពោលក្នុងបទមុនសនខតៈនោះកាលមិនអាចដើម្បីនឹងពោលធម៌នេះមិនមែនជាគ្រឿងនាំចេញចាក់ទុកបានព្រោះខ្លាចត្រូវពាក្យតេសដៀនទៅពោលថាធម៌របស់ព្រះសម្មាសម្ពុទ្ធនោះមិនមែនជាមោក្ខៈមិនមែននាំសត្វចេញចាក់ទុកបានដោយដោយកំណាត់ឈើដែលគេបោះទុកដោយមិនបានដុតតែព្រះសម្មាសម្ពុទ្ធមិនមានអ្វីក្នុងខាងក្នុងឡើយណាដែលសារមានព្រះរយៈច្រើនទៅក៏បានពោលខ្លះណែមិនហ៊ានពោលច្រើនទេព្រោះសិតតែព្រះរយៈនៅចិត្តនឹងអសោសិក្ខោកាសនៈកតៈពោលយ៉ាងនេះក្នុងចំណោមបរិស័ទនោះត្រកូលទាំងឡាយមានត្រកូលព្រាមនិងត្រកូលសិទ្ធិជាដើមក្នុងនគរវេសាលីព្រះសិរីបុត្របានស្ដាប់ពាក្យនោះហើយមិនបដិសេធព្រោះហេតុអ្វីព្រោះលោកមានសេចក្តីករុណាណែអញ្ចឹងគឺព្រះសិរីបុត្របានស្ដាប់ពាក្យហ្នឹងឯងលោកអត់ជំទាស់អីទេលោកនៅស្ងៀមឬថាព្រះសិរីបុត្រមានសេចក្តីត្រិះរិះយ៉ាងនេះសនខតៈនេះរសាប់រសាល់ដែលអំណាចនៃសេចក្តីក្រោធដោយដើមឫស្សីត្រូវដុតនិងដោយអំបិលដែលត្រូវដាក់ក្នុងចង្ក្រានភ្លើងក៏សនខតៈនោះកាលបើជំទាស់ហើយនឹងចងអាឃាតចំពោះយើងលោកគិតអញ្ចឹងទៀតណាគិតថាគេកំពុងក្តៅហើយយើងទៅនិយាយថែមទៀតណាលោកជ្រាបវិរៈចិត្តណាហ្នឹងឯងជ្រាបវិរៈចិត្តថាកំពុងខឹងក្រោធហើយតែនិយាយតតាំងទៀតហ្នឹងវានាំឲ្យមានរឿងកាន់តែខ្លាំងទៅទៀតហ្នឹងហើយខឹងព្រះរហន្តកាន់តែបាបធ្ងន់អញ្ចឹងបានលោកលើកថាដោយករុណាចិត្តឃើញចិត្តរបស់ព្រះរហន្តនេះអស្ចារ្យអញ្ចឹងហ្នឹងហើយទោះបីក្នុងរឿងហ្នឹងវាមិនល្អពោលតែដៀលព្រះអង្គអីយ៉ាងណាយ៉ាងណាហ្នឹងហើយលោកដឹងទៅទៀតលោកអត់មានខឹងក្រោធទេគឺថាមានតែចិត្តអាណិតនឹងថាជួយមិនកើតណោះហ្នឹងហើយមានអញ្ចឹងទៅទៀតហ្នឹងសនខតៈនឹងក៏ចងអាឃាតដែលជាភិរៈដ៏ក្រៃលែងក្នុងជនទាំងពីរគឺព្រះតថាគតហើយនឹងយើងគិតអញ្ចឹងហ្នឹងគិតថាពោលទៅនឹងនាំឲ្យខឹងទាំងខ្លួនឯងនិងព្រះអង្គទៅទៀតទើបមិនជំទាស់យ៉ាងទៀតព្រះសិរីបុត្រមានសេចក្តីត្រិះរិះយ៉ាងនេះថាធម្មតាការពោលតែដៀលព្រះពុទ្ធទាំងឡាយក៏ដូចជាការដាក់ទោសក្នុងប្រច័ណ្ឌពេញវង្សដូច្នោះអ្នកណាទៅនឹងយកពាក្យសម្ដីរបស់សនខតៈគេនេះគេនោះឯងអស់ទឹកលុះអស់ទឹកមាត់មាត់ស្ងួតនឹងបញ្ឈប់ការពោលតែដៀលដូច្នេះព្រះសិរីបុត្រទើបមិនជំទាស់ព្រោះសេចក្តីករុណាណាហ្នឹងហើយគឺថាវាអត់ប្រយោជន៍ទេន័យថាទៅដាក់ទោសព្រះអង្គមើងងាយព្រះអង្គឲ្យសពគ្រប់តែដៀលព្រះអង្គនឹងដូចជាការដាក់ទោសក្នុងប្រច័ណ្ឌអញ្ចឹងវាអត់បានប្រយោជន៍យើងទៅតេះដៀលប្រច័ណ្ឌប្រច័ណ្ឌទៅដែលខឹងអីមកយើងជេរប្រច័ណ្ឌជេរព្រះអាទិត្យអ្នកខ្លះចោលអីថ្ងៃ15កើតចង់កលួចលឺពេក
លួចអត់កើតជេរប្រច័ណ្ឌព្រះអាទិត្យក្តៅពេកអ្នកធ្វើការហាលថ្ងៃទៅដាក់ទោសប្រច័ណ្ឌប្រច័ណ្ឌព្រះអាទិត្យអត់ដឹងរឿងនឹងដូចព្រះអង្គអញ្ចឹងចង់ជេរចង់ថាចង់យ៉ាងណាចំពោះព្រះអង្គដូចប្រច័ណ្ឌព្រះអាទិត្យអញ្ចឹងឯងហើយលោកគិតណានេះពាក្យជាពាក្យសម្រាប់អប់រំដែរញាតិញោមហ្នឹងហើយគេនិយាយហ្នឹងគឺថាតែស្ងួតទឹកមាត់ទៅឈប់និយាយហើយណាតែឈ្នះតែនិយាយរហូតហ្នឹងហត់ឈប់និយាយស្ងួតមាត់ទៅឈប់និយាយហ្នឹងហើយហ្នឹងហើយបណ្ឌបាតបដកន្តោហើយក៏ត្រឡប់ពីបណ្ឌបាតវិញទៅហើយបានមកលេខនៀប160នាក់ដែលញោមអានមិញហ្នឹងគឺមានពាក្យថាកោធណូខោណាកោធណូខោគឺផ្ដើមមកគឺព្រះសិរីបុត្រហ្នឹងព្រះអង្គទ្រង់ត្រាស់ណាប្រាប់ព្រះសិរីបុត្រហ្នឹងថាមនីសិរីបុត្រសនខតៈហ្នឹងជាមនុស្សកាចណាកោធណូហ្នឹងគឺលោកប្រែថាមនុស្សកាចណាកាចណែជាមោក្ខបុរសពាក្យមោក្ខបុរសហ្នឹងគេថាបាលីថាមោក្ខបុរិសោបុរសទៅទេណាមោក្ខបុរសហ្នឹងនឹងវាចារបស់គាត់ហ្នឹងពោលដោយសេចក្តីក្រេវក្រោធហ្នឹងហើយហើយព្រះអង្គថាព្រះអង្គសម្ដែងប្រាប់ព្រះសិរីបុត្រហ្នឹងសនខតៈហ្នឹងគិតថាអាត្មាអញនឹងតេះដៀលហើយត្រឡប់ជាទសារថាគតវិញពួកឃើញជុំវិញសិតតែព្រះរយៈសិសោតាអីជាដើមដែលអញ្ចឹងគឺក្នុងគំនិតនឹងពោលតែដៀលព្រះអង្គឯងប៉ុន្តែនិយាយទៅគេមិនស្ដាប់គេនឹងបដិសេធសិតតែព្រះរយៈអញ្ចឹងក៏ត្រឡប់ជាពោលទៅសារវិញណាអញ្ចឹងក៏និយាយអំពីធម៌ដែលព្រះអង្គទ្រង់សម្ដែងឲ្យដើម្បីប្រយោជន៍ដល់គុណវិសេសដល់អីនាំចេញចាក់ទុកអីអញ្ចឹងទៅអាហ្នឹងគឺលេខគ្នា161ហើយយើងមើលអត្ថកថា161ណាអាត្មាសង្ខេបមកមកគ្នាពយល់ម្ដងយល់តាមគ្នាណាកោតណោហ្នឹងគឺជាមនុស្សកាចហើយកាចហ្នឹងគឺថាមនុស្សក្រោតក្រៀតហ្នឹងហើយមោក្ខៈបុរិសោបរោះតទេពិតណាស់ព្រះពុទ្ធទាំងឡាយហៅបរោះអ្នកមិនមានឧបនិស្ស័យនៃមគ្គនិងផលក្នុងអត្ថភាពនោះហៅថាជាមោក្ខៈបុរោះណងញាតិញោមនេះចាំញោមអានបត្រៃវិដកញោមនឹងលើពាក្យនឹងរឿយរឿយឲ្យតែនណាសំបីភិក្ខុសង្ឃក៏ចឹងដែរព្រះអង្គពោលតែដៀលថាមោក្ខៈបរោះហើយនឹងឲ្យចប់ហើយព្រះអង្គមិនចេះតែពោលទេហើយព្រះអង្គពោលថាមោក្ខៈបរោះនឹងចប់ហើយបុគ្គលនឹងជាតិនឹងព្រះអង្គជ្រាបនឹងជ្រាបចឹងអត្ថកថាលោកប្រាប់ថាពាក្យថាមោក្ខៈបុរោះហ្នឹងប្រែជាខ្មែរមោក្ខៈប្រែទៅទេបរោះទៅទេប្រែទៅទេក្នុងអត្ថកថាបញ្ជាក់ថាបនិស្ស័យនៃមគ្គនិងផលក្នុងអត្ថភាពហ្នឹងអត់មានអត់អាចសម្រេចហ្នឹងហើយហើយលោកបញ្យលបន្ថែមទៀតកាលបើបនិស្ស័យសំបីមានតែមគ្គនិងផលមិនមានក្នុងគណៈនោះក៏ហៅថាមោក្ខៈបុរោះដូចគ្នាហ្នឹងហើយចឹងន័យម្យ៉ាងទៀតគឺលោកលើកថាក្នុងគណៈហ្នឹងគឺមិនអាចសម្រេចមគ្គផលក៏ព្រះអង្គអាចឲ្យក៏ព្រះអង្គពោលមោក្ខៈដែរ
តែសណខតៈនោះបានផ្ដាច់ឧបនិស្ស័យនៃមគ្គនិងផលទៅអនាគតទៅទៀតក្នុងអត្ថភាពនោះព្រោះដូច្នោះព្រះអង្គក៏ហៅថាមុខៈបរោះគឺចាប់ផ្ដើមផ្ដាច់ឧបនិស្ស័យបុះឲ្យសឹកទៅវិញហើយពោលតែដៀលព្រះអង្គទៅទៀតចឹងហើយព្រះអង្គថាហ្នឹងឯងជាការផ្ដាច់នៅឧបនិនិស្ស័យចឹងបានព្រះអង្គក៏ហៅមុខៈបរោះទៅក្នុងបទថាកោធាចបណាសៈអេសាវាចាភេសតាវាចារបស់សនខតៈនោះបានពោលហើយដោយសក្តីក្រោនក៏ព្រោះហេតុអ្វីសនខតៈនោះទើបក្រោននឹងព្រះនាមភិយណាលោកសួរថាហេតុអីបានទៅខឹងព្រះអង្គអញ្ចឹងព្រោះក្នុងកាលមុនសនខតៈនោះចូលទៅគាល់ព្រះនាមភិយទូលសួរដល់ការបរិកម្មទិបចក្ខុណែណែថាកថាលោកប្រាប់សាច់រឿងដែលមូលហេតុទៅខឹងព្រះអង្គដោយសារអីណែមានពេលមួយហ្នឹងគឺទៅសួររឿងបរិកម្មដើម្បីឲ្យបានទិបចក្ខុលំដាប់នោះព្រះមេរភិយទ្រង់ត្រាស់សនកតៈនោះសនកតៈនោះញ៉ាំងទិបចក្ខុឲ្យកើតព្រោះចម្រើនអលោកសញ្ញាការក្លែកមើលទេវលោកបានឃើញទេវបុត្រទាំងឡាយនិងទេពធីតាទាំងឡាយដែលកំពុងសោយទិបសម្បត្តិក្នុងនន្ទវ័នចិត្តតាលវ័នបារុសកវ័នមិសកវ័នជាអ្នកប្រាថ្នានឹងស្ដាប់សំឡេងទេវតានឹងទេវតាទាំងនោះដែលតាំងនៅក្នុងអត្ថភាពសម្បត្តិបែបនោះថាតើមានសំឡេងពីរោះយ៉ាងណាណោះទើបចូលទៅកោព្រះមេភិយហើយទូលសួរដល់ការបរិកម្មទិបសោតធាតុតែព្រះមេភិយទ្រង់ជ្រាបថាសនខតៈនេះมันមានឧបនិស្ស័យនៃទិបសោតៈទ្រង់មិនត្រាស់ប្រាប់ការបរិកម្មដល់គេឃើញញាតិញោមតាមពិតទៅជាមនុស្សមិនធម្មតាដែរញាតិញោមបានទិបចក្ខុមានន័យថាបានអភិញ្ញាហើយហ្នឹងហើយបានអភិញ្ញាអញ្ចឹងបានអភិញ្ញាហ្នឹងគឺជាកម្រិតគុណធម៌ពិសេសណានៅក្នុងពុទ្ធសាសនាហើយណាបានថាលោកុត្តរៈមែនប៉ុន្តែអភិញ្ញាហ្នឹងក៏មិនងាយចម្រើនដែរដល់បញ្ចមឈានហើយណាប៉ុណ្ណឹងហើយនៅសឹកទៀតហ្នឹងហើយហើយនៅមានមច្ឆាទិដ្ឋិទៀតអញ្ចឹងបានថាលោកយៈអភិញ្ញានេះដូចព្រះទេវតាអញ្ចឹងដែរហ្នឹងទៅនរោអង្គអវិជ័យនរោហ្នឹងហើយបានអភិញ្ញាដែរហ្នឹងហ្នឹងហើយអញ្ចឹងលោកយៈអភិញ្ញានេះគឺมันបានជាប្រយោជន៍ដល់ច្រើននោះទេហ្នឹងហើយនៅបានចិត្តស្ងប់ហើយបានឃើញរូបទេវតាបានទៀតប៉ុន្តែណែយ៉ាងម៉េចចិត្តតណ្ហានឹងប្រាថ្នាឡើងណែមានដែរញោមមិញឡាលើកដែរមានអីគណៈលោកម្ចាស់កន្លែងដែរខាងក្រោយនេះដែរពោលថាដោយមានការខឹងក្រោធជាមួយនឹងព្រះអង្គហ្នឹងពោលដោយសារថាកាលមុនហ្នឹងគឺសំដៅដល់អតីតជាតិឬមួយនៅក្នុងបច្ចុប្បន្នជាតិហ្នឹងលោកម្ចាស់ក្នុងជាតិហ្នឹងឯងក្នុងអត្ថភាពហ្នឹងនេះលោកបញ្ជាក់តាំងនៅក្នុងអត្ថភាពហ្នឹងណែគ្នាចឹងកន្លែងដែរគាត់ខឹងនឹងព្រះអង្គដោយសារតែព្រះអង្គប្រមាមើលថាគាត់មិនអាចសម្រេចនូវអភិញ្ញាដោយសោតៈហ្នឹង
កន្លែងហ្នឹងឯងដែលគាត់មានចិត្តខឹងក្រោលនឹងព្រះអង្គបន្ទុកនឹងព្រះអង្គលោកម្ចាស់ឡើងបើទៅកន្លែងហ្នឹងឯងក្នុងនេះគឺរៀបលោភៈកើតឡើងហ្នឹងហើយបានឈានភញាមើលទេវតាមើលទេវតាបានមិនអស់ចិត្តចង់ណាចង់ស្ដាប់សំឡេងទៀតព្រោះភញាទាំងអស់មាន6ក្នុងភញា6ហ្នឹងគឺបើនៅពុទ្ធជនបាន5បើព្រះអរហន្តបានអសវគ្គយវិជ្ជាមួយទៀតប៉ុន្តែក្នុងទាំង5ដែលព្រះសិក្ខាបុគ្គលឬពុទ្ធជនបានហ្នឹងអ្នកខ្លះអត់បានទាំង5ទេមិនបានអភិញ្ញាហើយបានទាំង5ឯណាឧទាហរណ៍ថាចង់ទៅមើលចង់ឃើញបាននៅទិព្វចក្ខុឃើញរូបក្នុងទីឆ្ងាយមើលទេវតាមើលស្អីស្អីក្នុងទីឆ្ងាយរាប់រយយោជន៍បានគឺត្រូវចម្រើននៅកសិណហៅថាអលោកៈកសិណពលឺអញ្ចឹងទៅអញ្ចឹងកសិណទាំង10ហ្នឹងចង់ធ្វើអីចម្រើនអាហ្នឹងចង់ធ្វើអីចម្រើនហ្នឹងចង់បានតិចទៅតលចម្រើនផ្នែកខាងតិចទៅអញ្ចឹងទៅចង់ហោះវឹកហាត់ខាងហោះហ្នឹងហើយចង់គុយលើអាកាសអីចឹងទៅចង់ដើរលើទឹកចម្រើនអីចូលឈានអីនឹងលោកប្រាប់ទាំងអស់នៅក្នុងវិសុទ្ធិមគ្គដូច្នេះតែវឹកហាត់មួយណាគឺបានមួយហ្នឹងហ្នឹងហើយតែមិនវឹកហាត់គឺអត់បានហ្នឹងហើយអញ្ចឹងអភិញ្ញានឹងបានហើយគឺត្រូវទៅវឹកមួយមួយទៀតវឹកទៅបច្ចៈខវឹកស្អីស្អីផ្សេងផ្សេងឲ្យស្ទាត់ជំនាញទៅហើយកន្លែងនេះដោយសារធ្វើអត់បានដែលធ្វើអត់បានចូលទៅសួរព្រះអង្គណែសួរព្រះអង្គទៅព្រះអង្គក៏ដឹងជ្រាបថាបនិស័យនេះទៅបសុតតហ្នឹងក៏មិនបានអញ្ចឹងព្រះអង្គក៏អត់ត្រាស់ប្រាប់ហ្នឹងហើយអញ្ចឹងហើយបានព្រះអង្គលោកបញ្ជាក់មកនេះថាព្រោះព្រះពុទ្ធជាម្ចាស់ទាំងឡាយរមែងមិនត្រាស់បរិកម្មដល់អ្នកដែលប្រាសចាកឧបនិស្ស័យទេអត់ទេព្រោះព្រះអង្គជ្រាបព្រះអង្គអត់ប្រាប់ព្រោះប្រាប់ឲ្យអត់ប្រយោជន៍នឹងខឹងព្រះអង្គទៀតអញ្ចឹងសឹកចិត្តមិនប្រាប់ហ្នឹងហើយក៏នៅប៉ុណ្ណឹងរឿងតែប៉ុណ្ណឹងឯងក៏បានចងអាឃាតនឹងព្រះដ៏មានវិភាកហើយគិតថាយើងនឹងទូលសួរដល់ការបរិកម្មទិព្វចក្ខុចក្ខុក្នុងពេលមុននឹងព្រះសមណគោតមព្រះអង្គទ្រង់ត្រាស់ដល់យើងថាទិព្វចក្ខុបរិកម្មចូលសម្រេចឬថាចូលកុំសម្រេចតែយើងញ៉ាងទិព្វចក្ខុបរិកម្មឲ្យកើតឡើងដោយការធ្វើរបស់បុរសចំពោះខ្លួនហើយទើបទូលសួរការបរិកម្មទិព្វសោតធាតុព្រះអង្គទ្រង់ត្រាស់បរិកម្មទិព្វសោតធាតុនោះដល់យើងប្រហែលជាព្រះអង្គមិនត្រេះរិះយ៉ាងនេះថាសណខាតៈនេះបួសពីរាជតកូលញ៉ាងទិព្វចក្ខុញាណឲ្យកើតហើយញ៉ាងទិព្វសោតញាណឲ្យកើតឡើងញ៉ាងចេតោបរិយញ្ញាណឲ្យកើតឡើងញ៉ាងញាណក្នុងការអស់អាសវៈទាំងឡាយឲ្យកើតឡើងស្មើនឹងយើងពិតព្រះអង្គទើបមិនបានត្រាស់ប្រាប់ដល់យើងដោយអំណាចនៃការច្នៃនិងការកំណាញ់យល់ខុសអញ្ចឹងណាយល់ខុសថាព្រះអង្គអត់ប្រាប់ឧបាយនឹងការសម្រេចទិព្វចក្ខុទិព្វសោតជាដើមហ្នឹងឬក៏អាសវៈកញ្ញាហ្នឹងគឺដោយសារព្រះអង្គចំណែននឹងខ្លួនហ្នឹងហើយបើបានសម្រេចអាទាំងអស់ហ្នឹងគឺខ្លាំងក្លាជាងព្រះអង្គអីចឹងទៅនេះយល់ខុសទាំងស្រុងទៅតែម្ដងហ្នឹងហើយនឹងអត់យល់ពីសន្តានរបស់ពុទ្ធណានៅក្បែរព្រះអង្គអត់យល់ព្រះអង្គសោះលោកម្ចាស់កលែងនេះកលែងដោយការធ្វើរបស់បុរសចំពោះខ្លួនបានន័យថាម៉េចទៅលោកកលែងតែយើងញ៉ាំ
គឺនិយាយធ្វើឲ្យខ្លួនឯងសម្រេចបានណាណាចំពោះខ្លួនហ្នឹងគឺការចម្រើនដោយខ្លួនឯងណាគឺបានមេតាក៏គិតថាព្រះសមណគោតមហ្នឹងទ្រង់ត្រាស់ទៅបច្ចៈខោចូលសម្រេចឬក៏ថាកុំសម្រេចហ្នឹងយើងនឹងញ៉ាំងនៅទៅបច្ចៈខោជាដើមហ្នឹងគឺឲ្យកើតឡើងចំពោះខ្លួនគឺខ្លួនឯងហ្នឹងនឹងអាចធ្វើបានហើយព្រះអង្គប្រាប់ថាអ្នកឯងចូលចម្រើនចេះចម្រើនចុះទៅអ្នកឯងនឹងបានណាហ្នឹងគឺថាតាល់តែទៅសួរព្រះអង្គតាល់តែព្រះអង្គប្រាប់ថាបានក្តីមិនបានក្តីគឺខ្លួនឯងត្រូវធ្វើតាមព្រះអង្គប៉ុន្តែបែរជាព្រះអង្គអត់ប្រាប់ចាំមានន័យថាការធ្វើហ្នឹងទៅសួរព្រះអង្គដើម្បីធ្វើឲ្យបានមកចំពោះខ្លួនហ្នឹងឯងភញាទាំងអស់ហ្នឹងនឹងកើតដល់ខ្លួនណាគិតថាអញ្ចឹងយល់ហើយញ៉ាំយល់បានលោកចាស់មើលដាក់ពាក្យសម្រាយពាក្យចឹងទៅមើលទៅរៀងវិញហ្នឹងហើយហើយសនខតៈហ្នឹងក៏ចោអាឃាតដោយប្រមាណក្រៃលែងហើយក៏ចោលសម្ពុតកាសយៈក៏ប៉ុណ្ណឹងសោះហ្នឹងអត់ព្រមប្រាប់ប៉ុណ្ណឹងទៅខឹងព្រះអង្គថាព្រះអង្គច្នៃនឹងខ្លួនបោះបង់សម្ពុតកាសយៈដល់លភជាកុហកហ្នឹងហើយហើយមិនតែប៉ុណ្ណឹងទេខឹងចោលអាឃាតអត់ព្រមនៅស្ងៀមទេសឹកទៅហើយហ្នឹងក៏យកទៅនិយាយក្នុងទីនៅក្នុងបត្រៃវិដកនឹងបានពោលទៅនិយាយក្នុងកណ្ដាលបរិស័ទច្រើននិយាយរៀបរាប់តែដៀលព្រះអង្គចេះដល់អ្នកមកស្ដាប់នឹងដឹងស្ថានភាពថាអូអ្នកស្ដាប់នឹងសិតព្រះរយៈណែអញ្ចឹងទៅក៏ចាប់ផ្ដើមបន្ថយពាក្យមកវិញមកទៅសើព្រះអង្គវិញតិចទៅដំបូងនិយាយតែដៀលណែព្រោះហេតុនោះឯងព្រះនិមិត្តវាត្រាស់ថាវាចានោះគេពោលព្រោះសក្តិក្រោតនៅក្នុងបិដកថាកោធនីនឹងកោធណោណែជាថាកំពុងនិយាយនឹងសិតតែក្រោតទាំងអស់សឹកភ្លាមនិយាយភ្លាមកំពុងពេញដោយកំហឹងទ្រាំលែងបាននឹងវណ្ណោហេសោណាព្រះសិរីបុត្របានបំពេញអត់ទៅបានសក្តីថាមនីសិរីបុត្រតថាគតបំពេញបារមីអស់បួនអសង្ខ័យកំរៃមិនសែនកាប់បានបំពេញសេចក្តីព្យាយាមដើម្បីប្រយោជន៍នៃបារមីទាំងនោះធម្មទេសនារបស់តថាគតនឹងជាគ្រឿងនាំសត្វចេញចាកទុកបានព្រោះដូច្នោះអ្នកណាពោលយ៉ាងនេះអ្នកនោះឈ្មោះថាពោលទៅសើតថាគតដោយពិតហ្នឹងហើយអញ្ចឹងអ្នកដែលពោលថាធម៌ព្រះអង្គជាគ្រឿងនាំចេញចាកទុកព្រះអង្គសម្ដែងថាអ្នកពោលអញ្ចឹងគឺកំពុងពោលទៅសើព្រះអង្គហ្នឹងហើយអញ្ចឹងសនខតៈហ្នឹងបានក្រោយមកបានពោលត្រឡប់ជាទៅសើព្រះអង្គវិញដោយដឹងស្ថានភាពថានិយាយតែដៀលអត់បានហ្នឹងហើយមនីសរិបុត្រការទសារនោះជាគុណនោះជាគុណរបស់តថាគតណានឹងពាក្យទសារចុងក្រោយបន្តិចមិញហ្នឹងបានចូលលេខគ្នា162មិញនេះដែលញោមបានអានហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីព្រះអង្គបានបញ្ជាក់ប្រាប់ព្រះសិរីបុត្រថាមនីសរិបុត្រសនកថាមុខៈជាមុខៈបរោះមិនយល់ធម៌ក្នុងតថាគតណាបានបញ្ជាក់អញ្ចឹងហ่ะព្រះអង្គប្រាប់ថាសនកតៈហ្នឹងអាចបានយល់ធម៌ទេ
បានយល់ក្នុងធម៌ថាព្រះអង្គនឹងជាអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសកតោលោកវិទូអនត្តរមរិទ្ធធម្មសារថិសត្ថាទេវនុស្សានាងណាពោលមកទាំងអស់ហ្នឹងព្រះអង្គរៀបរាប់មកហ្នឹងថាអត់បានពោលអញ្ចឹងហ្នឹងមានន័យថាអត់បានស្គាល់ព្រះពុទ្ធដែរអត់ស្គាល់អីតិបិសោភគវាអរហង្គអត់ស្គាល់អរហង្គនឹងជានរណាឈ្មោះថាអត់ស្គាល់ព្រះពុទ្ធអត់ស្គាល់វិជ្ជាចរណសម្បន្នោឈ្មោះថាអត់ស្គាល់ព្រះពុទ្ធអត់ស្គាល់លោកវិទូបរិសទ្ធមសារថិជាដើមហ្នឹងឈ្មោះថាមិនស្គាល់ព្រះសម្មាសម្ពុទ្ធទេនឹងព្រះអង្គសម្ដែងអញ្ចឹងអត់យល់ព្រះនាមព្រះអង្គអត់យល់ពីប្រគុណព្រះអង្គទាំងអស់នឹងឯងហើយអ្នកដែលគេយល់គេតែងតែពោលឯពួកទេវតាពួកមនុស្សអីហ្នឹងដែលយីមេសោតិងសោតអីតិបិសោភគវារហង្គហ្នឹងសិតតែពួកអ្នកយល់ធម៌គេពោលឯងហ្នឹងហើយសណខតៈហ្នឹងអត់ដឹងគុណព្រះអង្គទេនឹងព្រះអង្គសម្ដែងជាមួយព្រះសិរីបុត្រអត្តកថាបានបញ្ជាក់មកបន្ថែមណាដោយបទជាដើមថាអាយ៉ាំពហិនាមសិរីបុត្តនេះគឺពោលទៅដល់ព្រះនាមព្រះសិរីបុត្រនឹងឯងទ្រង់ត្រាស់ឧត្តរមនុស្សធម៌ដែលសណខតៈបដិសេធមាននៅក្នុងព្រះអង្គបានលើថាព្រះមេធាវីទ្រង់ប្រពទេសនានេះដោយន័យថាយ៉ាងពហិនាមសិរីបុត្តដើម្បីសម្ដែងនៅអត្ថនោះថាមនាលសិរីបុត្រសនខន្តៈនេះជាមោឃៈបុរសរមែងពោលថាឧត្តរមនុស្សធម៌របស់តថាគតមិនមានណាគឺមគ្គផលញាណទេសនាអីទាំងអស់ហ្នឹងគឺថាព្រះអង្គអត់មានណាមិនមានតថាឯតថាគតមានសัพពញ្ញតញ្ញាណមានអធិវិធញ្ញាណមានទិបសោតញ្ញាណមានចេតវរិយញ្ញាណមានទេសបលញ្ញមានបលញ្ញាណមានចតវេសារជញ្ញាណមានញាណមានញាណដែលមិនញាប់ញ័រក្នុងបរិស័ទទាំង8មានញាណកំណត់កំណើត4មានញាណកំណត់គតិ5ក៏ធម៌ទាំងនោះសម្បីទាំងអស់ក៏ជាក៏គឺឧត្តរមនុស្សធម៌នោះឯងក៏ធម្មតាសម្បីត្រឹមតែថាការយល់ធម៌យល់តាមធម៌អាចដឹងឧត្តរមនុស្សធម៌សំបីមួយចំណែកក្នុងបណ្ដាឧត្តរមនុស្សធម៌បែបនេះនឹងមិនមានដល់មោក្ខបុរសនោះហ្នឹងហើយលោកម្ចាស់កលាគតិប្រាណនោះមានអីខ្លះទៅលោកម្ចាស់គតិ5ហ្នឹងដូចជា អីគេដូចជាមនុស្សទេវតាហើយនិងអបាយភូមិ3ហ្នឹងដែលលោកអត់រាប់អបាយសត្វមាននរកតិរិឆានប្រេតមនុស្សទេវតាហ្នឹងហើយហ្នឹងហើយតែគតិ5មនុស្សអានឹងដកមរុមួយចេញឯលោកម្ចាស់ដកអសុរកាយមនុស្សមកណាស្រាប់អត់តានក្មាទៅលោកម្ចាស់មានមនុស្សមួយដេតចាអបាយភូមិ3មនុស្សទេវតាកណាកណាអរគុណអញ្ចឹងធម៌ទាំងអស់ហ្នឹងគឺសតឧតអុតរៈមនុស្សធម៌ដែលមានក្នុងព្រះអង្គណាហើយពួកគាត់មិនបានដឹងនៅធម៌ទាំងអស់ហ្នឹងក៏បានពោលហ្នឹងហើយ
ដោយសារតែมันបាននៅឧត្តរមនុស្សធម៌ទាំងអស់ដែលមានដោយព្រះសម្មាសម្ពុទ្ធហ្នឹងហើយប៉ុណ្ណឹងឯងឲ្យព្រះអង្គរៀបរាប់ហ្នឹងហើយគឺមាននៅក្នុងព្រះអង្គមានទាំងអស់ហ្នឹងឯងហើយក៏ចេះតែមានគំនិតគិតទៅកើតថាព្រះអង្គហ្នឹងគឺថាចំណែនខ្លាចបានស្អីស្អីជាងណាហើយខ្លួនឯងនឹងបានឲ្យពិសេសជាងព្រះអង្គហ្នឹងគឺថាអត់ទេ ហើយបានក្នុងលេខគ្នា163ដល់165លោកពយលភ្ជាប់គ្នាសរុបដែលនៅក្នុងបត្រៃមេដកញោមអានមិញហ្នឹងគឺព្រះអង្គក៏សម្ដែងបទធរបន្តទៅទៀតអំពីព្រះតថាគតហ្នឹងគឺសម្ដែងនៅរិតច្រើនប្រការសម្បីតែម្នាក់ឯធ្វើឲ្យច្រើនអ្នកក៏បានណាព្រះអង្គរៀបរាប់ប្រាព្រះសិរីបុត្រណែគឺថាគឺចង់បជាហ្នឹងបជាអីឲ្យដឹងថាកុំឲ្យគេតេះដៀលថាព្រះអង្គអត់មានណាអញ្ចឹងព្រះអង្គក៏គ្រាន់បជាថាព្រះអង្គមានទាំងអស់នឹងឯងធ្វើមនុស្សម្នាក់ឲ្យតែច្រើនអ្នកទៅក្នុងទីវាលនៅខាងក្រៅអញ្ចឹងទម្លុះអញ្ចឹងក្រៅផែងសັບគ្រប់ទាំងអស់អត់មានទឹះតិអីទេណាចង់ងូតក្នុងមុតក្នុងទឹកងើបលើទឹកដើរលើទឹកពេនភ្នែនអីដល់អាកាសនឹងព្រះអង្គរៀបរាប់អំពីគុណធម៌របស់ព្រះអង្គមិនតែអួតប្រាប់ណាទេនេះក៏ព្រះអង្គសម្ដែងមួយព្រះសិរីបុត្រទេហើយព្រះអង្គក៏ទ្រង់ជ្រាបថាទាំងអស់ហ្នឹងគឺគង់នឹងបានជ្រាបទៅកំចាត់ពាក្យតេះដៀលទេមិនមែនព្រះអង្គចង់អួតគុណធម៌របស់ព្រះអង្គអីទេដោយសារមានគេតេះដៀលអញ្ចឹងទៅព្រះអង្គក៏រៀបរាប់រឿងហ្នឹងឲ្យស្ដាប់អញ្ចឹងទៅហើយក៏មិនមែនទៅនិយាយអួតប្រាប់ណាទេដោយសារព្រះសិរីបុត្រទេក្នុងការនោះដែរដែលតទល់ជាមួយព្រះអង្គក្នុងការនោះគឺជាការប្រកាសដល់គុណានុភាពរបស់ព្រះអង្គទីទៀតទៅគឺព្រះអង្គសម្ដែងពីកម្លាំង10របស់ពពុទ្ធណាហ្នឹងហើយរៀបរាប់ពីកម្លាំង10អតកថាវាយ៉ាងច្រើនហ្នឹងហើយហ្នឹងគឺលេខគ្នា163ដល់លេខគ្នា164គឺព្រះអង្គសម្ដែងពីសណ្ឋខតៈហ្នឹងគឺมันបានសម្រេចมันបានត្រាស់ដឹងធម៌ហើយมันបានទៅប្រសោតៈដ៏បរិសុទ្ធដឹងនៅសំឡេងដ៏ពិរោះរបស់មនុស្សនិងទេវតាទីឆ្ងាយគឺដឹងអត់បាននឹងចឹងហើយដល់165ហ្នឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងនឹងព្រះសិរីបុត្រហ្នឹងហើយអំពីព្រះអង្គនឹងអាចកំណត់ដឹងនៅចិត្តរបស់អ្នកដទៃដោយបហិរតីរបស់ព្រះអង្គនឹងព្រះអង្គទ្រង់ជ្រាបហើយសម្ដែងដូចនៅក្នុងស្តបឋានសូត្រក្នុងចិត្តានុបស្សនាអញ្ចឹងព្រះអង្គសម្ដែងចិត្តប្រកបដោយរាគៈប្រច័រាគៈប្រកបដោយទោសៈប្រច័ទោសៈឯរហូតដល់អនុត្តរចិត្ត ចុងក្រោយនឹងវិមុតណាវិមុតតាំងវាចិត្តតាំងវិមុតតាំងចិត្តតានតវិជានេតិអវិមុតតាំងវាចិត្តតាំងអវិមុតតាំងចិត្តតានតវិជានេតិអីហ្នឹងណាចិត្តរួចផុតអីហ្នឹងព្រះអង្គទ្រង់ជ្រាបថាទាំងអស់ហ្នឹងគឺចិត្តផុតចាកអាសវៈក្តីរហូតដល់ចិត្តមិនទាន់ផុតអីក៏ព្រះអង្គទ្រង់ជ្រាបទាំងអស់ហ្នឹងព្រះអង្គសម្ដែងជាមួយព្រះសិរីបុត្រហើយបន្តលេខនៀបហ្នឹងគឺយើងមើលអត្ថកថាលោកពយលហ្នឹងឯងអនវាយៈយើងអានថាអនវៈអនវយៈមនវាយអនវយៈ
ព្រោះអត្ថាយល់តាមដឹងគឺដឹងតាមយល់តាមធម៌ឈ្មោះថាធម្មធម្មមនវយៈជាឈ្មោះនៃបញ្ញាជាគ្រឿងដឹងធម៌មានសัมបញ្ញត្តិញ្ញាណជាដើមនោះសម្ដែងថាធម្មមនវយៈនឹងមិនមានដល់មោក្ខបុរសនោះដើម្បីឲ្យដឹងឧត្តរមនុស្សធម៌ពោលគឺសัมបញ្ញត្តិញ្ញាណសម្បីបែបនេះរបស់តថាគតពោលហើយនោះដោយបាត់ថៃតិបិសោភគវិអរហង្គនេះសម្បីក្នុងញាណទាំងឡាយមានអធិវិធញ្ញាណជាដើមក៏មិនបានដឹងថាព្រះអង្គទ្រង់មានបែបនេះតាំងពីអតិបិសោក៏មិនដឹងតាំងពីសัมបញ្ញត្តិញ្ញាណក៏មិនដឹងតាំងពីអធិវិធញ្ញាណក៏មិនដឹងនឹងគឺញាណទាំងអស់ហ្នឹងមាននៅក្នុងវិជ្ជាចរណៈសម្បណ្ណោហ្នឹងឯងព្រះអង្គបរិបូរទាំងអស់ដែលសណខតៈនឹងឯងមិនបានដឹងក្នុងគុណព្រះអង្គទាំងនេះទេបានព្រះអង្គរៀបរាប់ប្រាព្រះសិរីបុត្រនឹងលេខគ្នា163ដល់165លោកពយល់ខ្លីតែប៉ុណ្្នឹងទេបានតទៅលេខគ្នា166នឹងឥឡូវហ្នឹងអាត្មាអានខ្លួនឯងតែម្ដងទៅអញ្ចឹងញោមអានត្រឹមហ្នឹងមិញចែកគ្រូថ្លៃអត្តកថានឹងសភើកណាមើលឃើញបបីដកដាច់ដំដំចាស់ក្រើបីដកខ្ញុំដាច់ដែរមើលក្នុងបាត់ថ្មនេះដាច់ដាច់ហើយនឹងអសររៀងព្រិលព្រិលដាច់ក្បាលទៅដាច់ខ្លួនកណាមើលអត្តស្គាល់អសរនឹងផងចាស់ក្រើបើអត្តកថានោះច្បាស់បាទដាក់ទៅទៀតដែលអាត្មាអានតែម្ដងពួកខ្ញុំបានអានប៉ុណ្ណឹងគាត់ត្រៀមមកប៉ុណ្ណឹងមកបានប្រាប់គាត់ឲ្យត្រៀមប៉ុណ្ណឹងទស្សៈខោបនិមានិសរិបតតថាគតាសតថាគតៈពលានិយេហិពលេហិសមាសមណាកតោនឹងមនីលសរិបតតថាគតណែអត់ទោមែនតថាគតទេតថាគតៈបលញ្ញាណនេះត្រូវអានអញ្ចឹងព្រោះជាមែនតថាគតទេជាពាក្យបាលីជាប់គ្នាទាំងអស់តថាគតៈបលញ្ញាណរបស់តថាគតនេះមាន10ប្រការជាបលញ្ញាណដែលតថាគតប្រកបហើយនេះលោកពយល់ហ្នឹងមាននៅក្នុងហ្នឹងឲ្យចាំអានអត្ថកថាទៅមានទាំងអស់ហើយអាព្រះអង្គសំដែងហ្នឹងព្រះអង្គប្រាប់អំពីបលញ្ញាណទាំងអស់ដល់ព្រះសិរីបុត្រហើយនៅក្នុងសម្បសាតនិយសូត្របិដកលេខ18ហ្នឹងបានយើងធ្លាប់សិក្សាពីព្រះសិរីបុត្រសំដែងអំពីគុណព្រះអង្គលោកពិចារណាគុណព្រះអង្គតាមដែលព្រះអង្គសំដែងហ្នឹងគឺព្រះសិរីបុត្រចេះពីព្រះអង្គនឹងឯងតកតងនឹងបលញ្ញាទាំង10ហ្នឹងក៏មិនមែនព្រះសិរីបុត្រទៅដឹងគុណព្រះអង្គទាំងនឹងទេគឺព្រះសម្មាសម្ពុទ្ធសំដែងប្រាប់ទាំងអស់ហ្នឹងសត្វពុទ្ធគុណណាញាតិញោមទាំងអតិពិសោរហូតដល់ញាណសម្បញ្ញត្តិញាណអីទាំងអស់គឺសត្វពុទ្ធគុណដែរហើយព្រះអង្គសំដែងប្រាប់ពីព្រះសិរីបុត្រហើយព្រះសិរីបុត្រលោកបែកធ្លាយរាប់ម៉ឺនរាប់កោដ្ឋដោយអតោសដោយដំណក់ក្របភ្លៀងក្នុងជំពូទ្វីបអញ្ចឹងក្នុងមួយមួយហ្នឹងណាប៉ុន្តែប៉ុណ្ណឹងហើយក៏ព្រះសិរីបុត្រសំដែងនៅក្នុងសាមប្រសាតនិយសូត្រថា
គុណព្រះអង្គនឹងជ្រៅណាស់ពិចារណាយ៉ាងម៉េចក៏មិនធ្លុះមិនធ្លាយមិនឃើញអស់ក្នុងជម្រៅគុណរបស់ព្រះអង្គទេហើយព្រះសិរីបុត្របានបញ្ជាក់ថាតាមអ្វីដែលលោកស្ដាប់ព្រះអង្គសម្ដែងនឹងឯងហើយលោកពិចារណាមួយនៅក្នុងគុណព្រះអង្គនឹងឃើញថាទូលំទូលាយធំក្រៃលែងនឹងគឺដោយសារបានស្ដាប់ការពិពណ៌នាគុណរបស់ព្រះអង្គណាក្នុងប្រគុណដ៏ធំហើយប្រកាសដល់សាវកដ៏ធំនឹងទៀតអញ្ចឹងឯងបានប្រសូតនឹងឈ្មោះថាមហាសីអនេតសូត្រណាព្រះអង្គប្រកាសពីគុណព្រះអង្គដល់ព្រះសារីបុត្រនឹងឯងដោយសារជាប់ពាក់ព័ន្ធជាមួយនឹងការតេះដៀលរបស់សនខតៈដែលមិនបានឃើញគុណព្រះអង្គឯងតេះដៀលព្រះអង្គនឹងឯងបានព្រះអង្គរៀបរាប់ពីគុណព្រះអង្គដល់ព្រះសារីបុត្រអញ្ចឹងទៅព្រះអង្គអត់ទៅសម្ដែងទៅអួតគុណព្រះអង្គដល់អ្នកណាទេបានព្រះសារីបុត្រក៏ចងចាំសេចក្តីនោះទុកហើយក៏បានជាទីសិក្សាដល់យើងជំនាន់ក្រោយនឹងព្រះសារីបុត្រចងចាំផងទៅត្រួតត្រងទុកទៅបានសម្ដែងតដល់ព្រះអានន្ទតទៀតមកដែលលោកបានចងក្រងស្វាធ្យាយចងចាំទុកដែលបានជាទីសិក្សាដល់យើងសប្តាហ៍នេះឯងនឹងហើយចឹងទៅទៅដឹងច្បាស់នៅហេតុដ៏ប្រសើរបន្លឺសៃអានិតក្នុងបរិស័ទញ៉ាំងព្រមចៈចៈដ៏ប្រសើរឲ្យប្រព្រឹត្តទៅនឹងហើយនឹងហើយឯតថាគតអតោះច្រឡំទៀតឯតថាគតបលញ្ញាណ10តើដូចម្តេចនឹងព្រះអង្គរៀបរាប់ដោយខ្លួនព្រះអង្គឯងអំពីគុណរបស់ព្រះអង្គទាំង10ណាកម្លាំងតថាគតបលញ្ញាណហ្នឹងគឺមានន័យថាកម្លាំងទាំង10របស់ពុទ្ធហ្នឹងហើយអញ្ចឹងថ្ងៃនេះញាតិញោមរៀនអំពីកម្លាំង10របស់ពុទ្ធមានកម្លាំងអីខ្លះហើយនៅក្នុងអត្ថកថាហ្នឹងលោកបញ្ជាក់យ៉ាងពិរោះក្បោះក្បាយហើយក៏អាត្មាធ្លាប់បង្រៀននៅក្នុងបរិឆាទី5ដែរមកធ្លាប់យកមកសម្ដែងខ្លះខ្លះដែរតែក្នុងអត្ថកថានេះលោកពន្យល់ល្អិតជាងការបរិញ្ញាណសង្ខេបទេដែលប្រៀបមួយកម្លាំងដំរីទាំង10ណាមេសរិបតតថាគតក្នុងលោកនេះរមែងដឹងច្បាស់នៅហេតុតាមហេតុផងដឹងច្បាស់នៅអំពើមិនមែនជាហេតុតាមអំពើអនេះតែបាត់បល័យអាត្មាមិញតនអានបល័យផងមិញបើគោះអត់ទៅណាតកតងនឹងតថាកតោអៈពួកកលែងខ្លះជើងវាដាច់អាត្មាកលែងតអានខុសទៅទៀតហ្នឹងអសភណ្ឌាណាងបដិជានាតិកណាអានទៀតក៏បានដែរអត់អីចេះកណាអានទៀតក៏បានអត់អីណាអានអាត្មាអានចេះអត់អីបរិសាសុសៃអានាទាំងអ្នកតេតេប្រមចៈកាំងប្រវត្តេតេកតមានិទេសៈអិធសរិបតៈតថាកតោឋានញ្ចៈហ្នឹងហើយថាអ្នកតោនៅកន្លែងហ្នឹងដែលពោលអំពីយើងហៅថាឋានាឋានញ្ញាណហ្នឹងហើយញ្ញាណដែលដឹងឋានៈនិងអឋានៈហ្នឹងហើយអីគេជាឋានៈអ្វីដែលមិនមែនជាឋានៈហ្នឹងហ្នឹងហើយអត្ថានញ្ចៈអត្ថានតោយថាភូតังវិជានេតិនឹងព្រះអង្គលើកអំពី
ឋានៈនិងអឋានៈនឹងឲ្យបានពលទានពីអាយ៉ាំបេសរិបតតសៈអាសរិបតតតថាកតោឋានញ្ញឋានញ្ចឋានាអឋានតោអឋានញ្ចអឋានតោយថាភូតំវិជានេតិនឹងមួយទៅអិតំបេសរិបតតតថាកតសៈថាកតបលាំងហោតិយ៉ាងបលាំងអាគមៈតថាកតោអសភញ្ញឋានំបរិជានេតិបរិសាសុសៃហនេតាំងអ្នកតតិព្រមចកាំងបវតតិតិនឹងមវៈទៀតទៅនិយាយពីអីកន្លែងហ្នឹងហ្នឹងចាំបកស្រាយមួយទៀតចុះណាបណជ្ជវរង្គណាស្រីបតតថាកតោអនាគតរមណាអនាគតបច្ចុប្បន្នានឹងកម្មសមាទានឹងឋានៈសោហេតុសោវិបាកំយថាភូតំជានិតិនឹងដឹងពីហ្នឹងហើយហេតុនឹងមិនមែនហេតុហ្នឹងហើយយ៉ាងបេស្រីបតតថាកតោអនាគតបច្ចុប្បន្នានឹងកម្មសមាទានឹងឋានៈសោហេតុសោវិបាកំយថាភូតំជានិតិអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីកម្លាំងទី1ណាគឺដឹងច្បាស់នៅអំពើដែលមិនមែនជាហេតុនិងអំពើដែលតាមអំពើមិនមែនជាហេតុផងតាមសេចក្តីពិតណាយថាភូតំជានិតិប្រែថាដឹងតាមសេចក្តីពិតនឹងហើយក៏ព្រះអង្គទ្រង់ត្រាស់ដឹងច្បាស់តាមហេតុផងដឹងច្បាស់នៅអំពើមិនមែនជាហេតុផងតាមអំពើដែលជាហេតុផងតាមសេចក្តីពិតនឹងជាកម្លាំងញាណទី1របស់ព្រះអង្គហើយទាំងអស់ហ្នឹងព្រះអង្គបញ្ជាក់ថាជាបលាញាណដែលព្រះតថាគតតែងអាស្រ័យទើបដល់នៅឋានដល់នៅថ្នាក់ដ៏ប្រសើរបន្លឺនៅសៃអានិកក្នុងពួកបរិស័ទញ៉ាំងព្រហ្មចក្រគឺចក្រដ៏ប្រសើរឲ្យប្រព្រឹត្តទៅហ្នឹងហើយយើងធ្លាប់ឮធម្មចក្រតែនេះគឺជាព្រហ្មចក្រហ្នឹងហើយគឺជាដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រហ្មចក្រហ្នឹងគឺជាចក្រដ៏ប្រសើរអញ្ចឹងសៃអានិកកន្លែងនេះគឺសៃអានិករបស់ព្រះពុទ្ធទេយើងឮយើងនឹងទៅរៀនបសូត្រមួយទៀតគឺមហាសៃអានិកទសូត្រតកតងនឹងបន្លឺពាក្យរបស់ព្រះសារីបុត្រតកតងនឹងភិក្ខុតែតនកាយកតាសតិរបស់ដល់របស់ព្រះសារីបុត្រចម្រើនព្រះអង្គលើកព្រះសារីបុត្រលើកអំពីសៃអានិករបស់លោកម្ដងសៃអានិករបស់ព្រះសារីបុត្រតកតងនឹងប្រមាណដូចជា7ចំណុចលោកប្រៀបខ្លួនលោកដូចផែនដីអីជាដើមហ្នឹងអាហ្នឹងក៏លោកប្រើសៃអានិកដែរជាមហាសៃអានិកដែរគឺជាការបន្លឺរបស់បុគ្គលអស្ចារ្យនេះគឺបុគ្គលអស្ចារ្យគឺព្រះសម្មាសម្ពុទ្ធនឹងបានព្រះសារីបុត្រណាព្រះអង្គសម្ដែងទៀតថាគាត់រមែងដឹងច្បាស់នៅវិបាកនៃកុសលនិងអកុសលកម្មដែលសัตว์បានធ្វើហើយទាំងអតីតអនាគតតាមបច្ច័យតាមហេតុដោយសេចក្តីពិតព្រះសារីបុត្រត្រង់ដែលតថាគតដឹងនៅវិបាកនៃកុសលកម្មនិងអកុសលកម្មដែលសัตว์បានធ្វើហើយទាំងអតីតអនាគតនិងបច្ចុប្បន្នតាមបច្ច័យតាមហេតុដោយសេចក្តីពិតនឹងមួយទៀតទៅឥឡូវនេះអាត្មាសូមបានអានបាលីឲ្យខ្ញុំ
ណាទុកប្រឡេឲ្យញោមអានចេះរៀនអានចេះអាត្មាអានតែប្រែប្រែទៅបានណាហ្នឹងហើយពួកកូនម្ដងអាត្មាឲ្យអានប្រឡេឲ្យញោមចេះអានតែប៉ុណ្្នឹងឯងអាត្មាចេះអានហើយអញ្ចឹងមកសុំអានប្រែចុះមនីសរិបុត្រនេះឯងតថាគតជានេះជាតថាកតបលញ្ញាណរបស់តថាគតទី2ណ៎អញ្ចឹងទី1ដឹងហេតុដែលបល័យថាឋានាឋានញ្ញាណហ្នឹងដឹងឋានៈនិងអឋានៈដល់ទី2គឺដឹងនៅកម្មណ៎ដឹងនៅកម្មនិងផលរបស់កម្មហ្នឹងហើយចឹងញោមចាំវគ្គអញ្ចឹងទៅណាមួយមួយហ្នឹងក៏ព្រោះហ្នឹងតកតងនឹងកម្លាំងនឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហៅថាតថាគតបលញ្ញានឬក៏ខ្លះក៏លោកទសេខ្លីហៅថាទេសៈបលញ្ញានហើយនឹងទី2ហ្នឹងជាការបន្លឺនៅសេនេតជាព្រហ្មចក្របានបន្តទៅទៀតគឺព្រះអង្គសម្ដែងធម្មនេសរិបុត្រមួយទៀតថាគាត់ដឹងនៅបដិវទាជាដំណើរទៅកាន់សុគតិនិងទុគតិទាំងពួងតាមសេចក្តីពិតនេសរិបុត្រត្រង់ដែលថាគាត់ដឹងច្បាស់នៅបដិវទាជាដំណើរទៅកាន់សុគតិនិងទុគតិទាំងពួងនេសរិបុត្រនេះឯងជាតថាគតបលញ្ញារបស់ថាគាត់ទី3ចឹងទី3ណាខ្ញុំចាប់ឲ្យតាន់ឬក៏មានសភើខ្ញុំកត់ខ្លីខ្លីខ្លួនឯងទៅចុះណាលោកម្ចាស់អីគេឋានៈមិញលោកម្ចាស់អត់តន់ទេលោកម្ចាស់លឿនពេកអត់ដឹងដាប់អត់តន់លោកឋានៈនឹងហេតុក្នុងត្រៃវិដាលោកប្រែថាហេតុសំគួរនឹងមិនសំគួរព្រោះតាន់ពយលទេណាខ្ញុំនេះក៏នៅអានសិនទេពយលក្នុងអត្តកថាតែបានពយលខ្ញុំមកតានទី1មែនពីណាដឹងពីណាតណីផងស្ដាប់ចាប់អត់បានទេលោកម្ចាស់លឿនពេកដឹងពីណាតណាផងចាស់ក្រោដល់ទី3ហើយគណាកុសតនចាស់ក្រោយ៉ាងយឺតបន្តិចមានតិចទី1ហ្នឹងញៀនទី1គឺដឹងហេតុនឹងមិនមែនហេតុនេះទី1នេះលេខ1នេះកាត់ខ្លីខ្លីប៉ុណ្ណឹងទៅហេតុនឹងមិនមែនហេតុពេលលោកម្ចាស់អត់បញ្ជាក់ចឹងអត់ដឹងថាកាត់ពីណាតណាផងលោកម្ចាស់ណែហេតុនឹងមិនមែនហេតុនឹង1លេខ1ហ្នឹងតើនេះលេខ2គឺដឹងអីកុសលកម្មនិងអកុសលកម្មដឹងនៅវិដឹងនៅផលនិយាយស្រួលស្ដាប់តែដឹងនៅផលនៃកម្មហ្នឹងហើយដឹងនៅផលនៃកម្មមិនសម្ដែងពីអីមកទៅលោកម្ចាស់ចាប់អត់បានពីលើមកនិយាយពីកម្លាំងទាំង10របស់ព្រះអង្គហ្នឹងហើយនិយាយពចីឹងអហីើយចាប់អត្ថន័យនឹងអត់បានសោះហ្មងចាស់គ្រូមិញទី1ដឹងហេតុដឹងហេតុចាស់គ្រូហេតុនឹងមិនមែនហេតុហេតុនឹងមិនបានចប់ជាមើលអាត្មានេះអាយកមេរៀននឹងអាត្មាមានបរិញ្ញានៅក្នុងក្រុមកុមារញោមចាញ់កុមារចេះអស់អពេលខ្លះលោកម្ចាស់អត់អត់ដូចថាពោលពីលើមកអត់
អត់ចាំអត្តន័យចាប់អត់បានអាគោលធម៌វិញដល់ពេលពោលមកដល់ណាដល់ណីក៏អត់យល់ដែរលោកចាស់អត់ដឹងថាលោកចាស់ពោលពីណាទៅណាអត់អត់យល់ចាប់អត់បានហ្មងលឿនណាលោកចាស់អូផ្ញើទៅក្រុមកុមារបាត់បាត់មួយបាត់ដែរញោមជនហេងមាននៅក្នុងក្រុមកុមារអូនេះឃើញហ្វរវើដមួយនេះមកផ្ញើទៅក្នុងក្រុមតាមអងណាក្រុមបសោតមិញនឹងចឹងញោមដែលមិនតន់មើលការទៅសេលោកចាអានឹងកម្លាំងទាំង10ហ្នឹងអានឹងពោលពីអីចាពលពីអីពលពីកម្លាំងពពុទ្ធ10ហ្នឹងឯងកម្លាំងក្នុងការដឹងក្នុងញៀនហ្នឹងមែនលោកចាហ្នឹងឯងកម្លាំងញៀនណាមិនកម្លាំងកាយទេគេណាពេលចាប់ន័យអត់បានហើយអត់យល់មកឃ្លាមកឃ្លានេះដល់ពេលលោកចាស់ថាឲ្យពីណីណាណីណាអត់យល់សោះហ្មងពូចាប់ឲ្យលើអត់បានអាក្បាលចាប់អត់បានមកសម្រាយអាក្រោមណាមកឃ្លីមកឃ្លាមកឃ្លាវាដាច់អាលើបាត់ទៅអត់ដឹងពយល់ចង់និយាយថាអាចំណងជើងវាអីចឹងលោកចាស់ចាប់ន័យអត់បានហ្មងនេះនេះឯងនេះលេខគ្នា166មេរៀននិយាយពីតថាគតបលញ្ញាណគឺនិយាយអំពីបលញ្ញាណហ្នឹងនិយាយពីកម្លាំង10អញ្ចឹងហ្នឹងកម្លាំង10ហ្នឹងគេហៅថាបលញ្ញាណហ្នឹងគឺកម្លាំងញាណកម្លាំងបញ្ញានិយាយតែស្រួលស្ដាប់ហ្នឹងញាណហ្នឹងគឺជាឈ្មោះនៃបញ្ញាបញ្ញាបលៈនឹងប្រែតែកម្លាំងអញ្ចឹងកម្លាំងនៃបញ្ញាក៏បានដែរហ្នឹងហើយបណ្ដៃក្នុងហ្នឹងមិនផ្ដោតតែបញ្ញានេះនិយាយពីបញ្ញាផងនិយាយពីកម្លាំងកាយក៏មានក្នុងហ្នឹងដែរប៉ុន្តែប្រែពាក្យហ្នឹងគឺកម្លាំងនៃបញ្ញាទាំង10ឥឡូវញោមឃើញហ៎ឃើញថ្មបញ្ញាទៅមិញហ៎អឺចាបានមើលពួកអីរៀននៅក្នុង iPad លោកចាស់ផ្ញើទៅក៏បិទឲ្យបានមើលបានចាំកណាមើលតាមក្រោយលោកចាស់ហើយចាស់ក្រើអោនឹងលោកអាត្មាទៅសេខ្លីខ្លីដកបង្រៀននៅក្នុងក្រមកុមារអានោះបើចាប់គោលពីលើមកដឹងថាលោកចាស់បញ្យលពីអីចឹងដល់ពេលចាប់មកក្រោមទៅអត់ដឹងគោលអាគោលខាងលើនេះពោលពីអីអត់ពេលខ្លះដាច់ហ្មងដាច់សាច់រឿងអស់លេងឥឡូវតើនៅសាច់រឿងហ្នឹងកណាអាកម្លាំងទាំង10ហ្នឹងកណាមុនហ្នឹងទៅមើលនៅក្នុងនេះហ្នឹងឃើញកម្លាំងតម្រីកម្លាំងអីទៅទៅពោលទៅយល់ន័យខុសស្លាប់បាត់ទៅពួកអីមុនហ្នឹងកណាមើលនៅក្នុងអត្ថកថាហ្នឹងមានកម្លាំងស្មើនឹងម៉ានម៉ានអញ្ចឹងទៅដល់ឲ្យយល់ខុសមកនេះទៅពេលលោកម្ចាស់បញ្យលមកខាងនេះទៅវាន័យផ្សេងអញ្ចឹងចាប់អត់បានតែឥឡូវយល់លោកម្ចាស់
ណាអញ្ចឹងកម្លាំងទី2មិញហ្នឹងគឺនិយាយអំពីកម្លាំងព្រះអង្គទ្រង់ជ្រាបអំពីផលរបស់កម្មហើយទី3នេះគឺនិយាយអំពីព្រះអង្គជ្រាបអំពីដំណើរទៅកាន់ណាហ្នឹងហើយទៅកាន់សុគតិនិងទុគតិឬក៏ទៅកាន់ព្រះនិព្វានក៏បានដែរព្រះអង្គដឹងទាំងអស់ណាសុគតិទៅតាមផ្លូវណាទុគតិទៅតាមផ្លូវណាហើយព្រះអង្គសម្ដែងបញ្ញត្តិធម៌នឹងយ៉ាងច្បាស់លាស់ហ្នឹងហើយសុគតិយ៉ាងម៉េចទុគតិយ៉ាងម៉េចហ្នឹងប្រាប់ឧបាយយ៉ាងត្រឹមត្រូវហ្នឹងទី3ដល់ទី4ហ្នឹងហើយព្រះអង្គទ្រង់ដឹងច្បាស់នៅលោកដែលមានធាតុច្រើនយ៉ាងមានធាតុផ្សេងផ្សេងគ្នាតាមសេចក្តីពិតហ្នឹងហើយអញ្ចឹងទី4ហ្នឹងគឺព្រះអង្គដឹងនៅធាតុផ្សេងផ្សេងបលៃថានានាធាតុទុញ្ញាណហ្នឹងហើយគឺដឹងនៅធាតុផ្សេងផ្សេងធាតុមិនទៅលោកម្ចាស់ក្នុងនោះនេះលោកបញ្ជាក់ឯលេខគ្នាមនេះបានដល់អីគេបានដល់ធាតុហ្នឹងអីគេបានដល់ខណ្ឌបានដល់អាយតនៈបានដល់ធាតុហើយធាតុចំណុចលេខ2នេះអត់ទៅកន្លែងលេខ2លោកបញ្យល់ថាចក្ខុធាតុជាដើមហ្នឹងណាធាតុទាំង18ហ៎អរនឹងខន្ធធាតុអាយតនៈអីហ្នឹងមិនលងចឹងធាតុផ្សេងផ្សេងហ្នឹងទីនេះសម្ដៅយកធាតុ18អីដចំណុចលោកនឹងគឺសំដៅយកខណ្ឌនិងអាយតនៈនិងធាតុហៅថាលោកនេះលោកពយល់ប៉ុន្តែនេះក៏រៀបរាប់សិនញោមអត់តាន់ពយល់ក្នុងអត្ថកថាទេចាំអត្ថកថាពយល់ថាម៉េចចាំពយល់ថែមអានេះក៏តែរាប់ឈ្មោះព្រះអង្គអត់តាន់ព្រះអង្គអត់ពយល់ផងក៏ឲ្យចាំឃើញថាសម្រាប់លោកម្ចាស់កណាឃើញសម្រាយខ្មែរតែលោកម្ចាស់បយោលបិទអាហ្នឹងទៅងឹតឆឹងហ្មងអត់ដឹងថាលោកម្ចាស់អត់តន់សម្រាយមកអធិកថាអញ្ញោមអាត្មាពងបើកនេះបើកថាកថាឬបើកបិដាបៃតាចាស់ក្រើមអាកាលោកម្ចាស់ក្រើមបៃតាបានព្រះហ្នឹងបើអធិកថាហ្នឹងច្បាស់អាត្មាច្រឡំស្មានតែពងបើកអថាកថាអ่ะបើកថាកថាមែនតាបៃតកអីចាស់គ្រូបៃតកកន្លែងហ្នឹងកណាគាត់ព្រីសឡើងពេញសភៅអស់ហើយចាស់គ្រូបៃតកបើបៃតកអីត្រូវហើយបើកណាកណាអត់គូសឯច្បាស់បើកន្លែងនេះកណាគូសថែមថែមបោះតាឡូវទី4តោះណាអានឹងគឺចំណុចទី4គឺនិយាយអំពីធាតុឥឡូវនិយាយពីព្រះអង្គទ្រង់សម្ដែងអំពីទី5ទី5ហ្នឹងព្រះអង្គទ្រង់ជ្រាបច្បាស់នៅអព្យាស្រ័យរបស់អព្យាស្រ័យផ្សេងផ្សេងគ្នារបស់សត្វទាំងឡាយតាមសេចក្តីពិតណាទី5ណាហ្នឹងដែលបាលីរួមពាក្យបាលីហ្នឹងថានានាធិមុតកញ្ញានណែអធិមុតណានានានឹងអធិមុតនានានឹងប្រែថាផ្សេងផ្សេងឬក៏ទាំងឡាយទៅអធិមុតនឹងប្រែថាអព្យាស្រ័យណែសត្វណានសំមកចូលចិត្តធ្វើអីប្រិតយ៉ាងម៉េច
ព្រះអង្គជ្រាបទាំងអស់ហ្នឹងហើយសំអីព្រឹត្តអីចូលចិត្តបដិបត្តិអីយ៉ាងណាគឺព្រះអង្គជ្រាបថាអធិស្ឋាននឹងទី5ដល់ទី6និយាយពីឥន្ទ្រីចឹងកម្លាំងទី6ហ្នឹងឈ្មោះថាឥន្ទ្រីយៈបរិបរិញ្ញត្តិញាណឬក៏បារោបរិញ្ញត្តិញាណឯកសារខ្លះដាក់បរិបរិទាំងពីរដូចចាំមកបារោទេមិនដែលឃើញនៅដាក់បរិបរិមើលបល័យនៅក្នុងបិដកថាម៉េចណ៎នេះបារោមែនចឹងយងកែបសុភៅដែលអាត្មាដកស្រង់ហ្នឹងខុសបារោបរិញ្ញត្តិញាណចាំមកថាអញ្ចឹងតែបានមើលបិដកដកតាមសភៅបោះកលផេងក៏ទៅសេបោះបានច័ន្ទសរ៉ែនជាមួយលោកតាកលផេងអញ្ចឹងបារោបរិយ័តញោមកែផងបល័យតែអាផ្ញើមិញទី6ទី7ឈានាតិសង្កិលេសាតញ្ញានអញ្ចឹងដឹងឥន្ទ្រីបោះសត្វទាំង5ហ្នឹងណែចាស់ខ្លាហើយនៅល្មមសម្រាប់ធោះហើយនៅដល់ទី6ហ្នឹងទី7ហ្នឹងតកតងហ្នឹងការដឹងច្បាស់នៅឈានវិមោកសមាធិសមាបត្តិអីទាំងឡាយហ្នឹងសត្វទាំងឡាយមានភាពសៅមងភោរផង់ក្នុងការចេញចាកឈានវិមោកសមាធិសមាបត្តិដែរឬក៏អត់នឹងព្រះអង្គទ្រង់ជ្រាបអំពីភាពសៅមងនិងភ្លឺថ្លានៃការចេញចាកឈានជាដើមរបស់សត្វឬក៏សមាបត្តិទី10អស់ទី8តាមទី7ចូលទី8គឺព្រះអង្គទ្រង់បាននៅពពេនិវាសានៅសិតញ្ញាហ្នឹងហ្នឹងហើយជាកម្លាំងទី8ព្រះអង្គអាចរលឹកជាតិបានណាហ្នឹងហើយពពេនិវាសានៅសិតញ្ញារបស់ព្រះអង្គហ្នឹងអញ្ចឹងព្រះអង្គអាចរលឹកហ្នឹងហើយរាប់មិនអស់ទេញាតិញោមណាអាច1,000តាំងពីមួយជាតិពីរជាតិបីជាតិរហូត30ជាតិរហូតដល់ពាន់ជាតិ1,000ជាតិមីសែនជាតិក៏បានរលឹកដល់សង្វតដាក់កាប់ច្រើនវិវតដាក់កាប់ច្រើនសង្វតដាក់វិវតដាក់កាប់ក៏បានណែហើយនៅក្នុងវិសុទ្ធិមគ្គប្រាប់ការរលឹករបស់ពុទ្ធច្បាស់ដោយប្រច័ណ្ឌរាប់ពាន់ដួងអញ្ចឹងវាច្បាស់ណាស់ហ្នឹងហើយរាប់មិនអស់ញៀនក្នុងលោកណារឿងក្នុងលោកមានប៉ុណ្ណាបើអង្គជ្រាបប៉ុណ្ណោះនឹងព្រះអង្គទ្រង់ជ្រាបបែបហ្នឹងណាតាំងពីលោកប្រាប់មកហ្នឹងមានឈ្មោះយ៉ាងនេះមានកូតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះមានសុខយ៉ាងនេះមានទុក្ខយ៉ាងនេះមានអាយុប៉ុណ្ណេះក្នុងអត្ថភាពនោះហើយទៅកើតភពឯណោះទៀតមានជាតិយ៉ាងនេះមានឈ្មោះយ៉ាងនេះមានសុខយ៉ាងនេះអាហារហូបចុកអីយ៉ាងណាព្រះអង្គទ្រង់ជ្រាបទាំងអស់ហ្នឹងហើយហ្នឹងហៅថាពពែនិវាសៈរបស់ព្រះពុទ្ធទី8នឹងក៏ជាបលញ្ញាណរបស់ព្រះពុទ្ធដែរ
ដល់កម្លាំងញាណទី9គឺតកតងនឹងទិព្វចក្ខុរបស់ព្រះពុទ្ធឬក៏ស្មើនឹងចុតោបបាតញ្ញាណទិព្វចក្ខុរបស់ព្រះពុទ្ធឬក៏ការដឹងនៅចុតិបដិសន្ធិរបស់សត្វហ្នឹងដូចគ្នាទេពីរហ្នឹងហ្នឹងហើយដឹងសត្វខ្ពស់ទេពសម្បល់ល្អអាក្រក់នឹងមានគតិយ៉ាងណារបស់សត្វហ្នឹងត្រាច់ចូលទៅហ្នឹងហើយសាងកម្មអីបន្ទាប់ពីស្លាប់ទៅទៅកើតនៅណាឥឡូវមនុស្សតបពីមនុស្សទៅទៅណាហ្នឹងគឺព្រះអង្គទ្រង់ជ្រាបយ៉ាងច្បាស់លាស់ហ្នឹងទី9ណាដល់ទី10ចុងក្រោយគេគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីច្បាស់នៅវិមុតអចេតោវិមុតនៅបញ្ញាវិមុតដែលมันមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយប្រាជ្ញារបស់ខ្លួនក្នុងបច្ចុប្បន្នសម្រាប់បាននៅដែលឥរិយាបថ4ព្រះអង្គសម្ដែងថាមនីសរិបុត្រត្រង់ដែលតថាគតបានធ្វើជាច្បាស់នៅចេតោវិមុតនៅបញ្ញាវិមុតมันមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយប្រាជ្ញាខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រាប់បាននៅដែលឥរិយាបថ4មនីសរិបុត្រនេះឯងតថាគតបលញ្ញានរបស់ព្រះតថាគតទី10ជាបលញ្ញានដែលព្រះតថាគតតែងអាស្រ័យហើយទើបបានដល់នៅថ្នាក់ដ៏ប្រសើរពន្លឺសយានេត្រក្នុងបរិស័ទទាំងឡាយយ៉ាងព្រមិច្ចឲ្យប្រព្រឹត្តទៅមនាលសារីបុត្រតថាគតបលញ្ញានទាំង10ប្រការរបស់តថាគតនេះឯងជាបលញ្ញានដែលតថាគតប្រកបហើយទើបបានដល់នៅថ្នាក់ដ៏ប្រសើរបានលើសយានិកក្នុងបរិស័ទទាំងឡាយញ៉ាំងព្រមិច្ចឲ្យប្រព្រឹត្តទៅនេះសិរីបុត្របុគ្គលណាពោលយ៉ាងនេះចំពោះតថាគតដែលដឹងយ៉ាងនេះដែលឃើញយ៉ាងនេះគុណវិសេសគឺញាណទស្សនៈជាគុណអាចធ្វើខ្លួនឲ្យជាអរិយៈដ៏ក្រៃលែងជាងមនុស្សធម៌នេះព្រះសមណគោតមមិនមានទេព្រះសមណគោតមសំដែងធម៌ដែលខ្លួនស្រាវជ្រាវបានមកដោយសេចក្តីត្រិះរិះដែលខ្លួនស្ទាបស្ទង់ដោយការពិចារណាជាការឆ្លៀសវៃដោយខ្លួនឯងដូច្នេះមនេសរិបុត្របុគ្គលនោះឯងមិនលះបង់នៅវាចានោះទេមិនលះបង់នៅចិត្តនោះទេមិនលះបង់នៅទិដ្ឋិនោះទេនឹងធ្លាក់ទៅរងទុក្ខនៅក្នុងនរកដូចជាគេនាំយកទៅទម្លាក់យ៉ាងនោះឯងនឹងព្រះអង្គចង់សំដែងបញ្ជាក់ពោលតេះដៀលព្រះអង្គនឹងគឺធ្ងន់ណាស់ព្រះអង្គថាដូចគេនាំយកទៅទម្លាក់អញ្ចឹងចឹងសណ្ឋខតៈនឹងទោសធ្ងន់ណាពោលតេះដៀលព្រះអង្គហ្នឹងហើយនឹងព្រះអង្គចង់ប្រកាសសម្ដែងអីឲ្យឃើញកំពូលតេះដៀលព្រះអង្គអត់បានទេមនាលសារីបុត្រភិក្ខុបរិបូរដោយសិលបរិបូរដោយសមាធិហើយបរិបូរដោយបញ្ញាហើយរមែងសម្រេចនូវអរហត្តផលក្នុងបច្ចុប្បន្ននេះឯងយ៉ាងណាមិញមនាលសារីបុត្រតថាគតពោលនូវហេតុនៃការមិនលះបង់វាចាជាដើមរបស់បុគ្គលនោះថាមានឧបមាប្រហែលគ្នាយ៉ាងនោះឯងបុគ្គលនោះបើមិនលះបង់នៅវាចានោះទេមិនលះបង់នៅចិត្តនោះទេមិនលះបង់នៅទិដ្ឋិនោះទេនឹងធ្លាក់ទៅរងទុក្ខក្នុងនរកដោយជាគេនាំយកទៅទម្លាក់យ៉ាងនោះឯងនឹងលេខគ្នានេះវែងញាតិញោមនិយាយពីកម្លាំងទាំង10អញ្ចឹងកាត់តនេះញាតិញោមលឿនពេកហេបើតាមកូនក្មេងនឹងបានអត់ចាស់ក្រើនយកបានហ្នឹងហើយបានត្រូវគ្នានឹងនឹងសង្ខេបស្រួលយល់ជាងមើលបៃតងរឿងវែងអញ្ចឹងអាត្មាបិទអត្ថកថាបិទបៃតង
ទៅមើលថាថាទាំងអស់គ្នាលោកពយលច្រើនពិសដាណាស្ដាប់មកគឺនឹងងាយយល់ជាងដូច្នេះក្នុងលេខគ្នា166យើងមើលថាកថាកាលបើវិជ្ជាទាំង3នោះពោលហើយធម្មតាទេសបលញ្ញាណជាជាន់ខ្ពស់រមែងបរិបូរព្រោះដូច្នោះទើបទ្រង់មិនត្រាស់វិជ្ជា3នោះទ្រង់សំដែងឲ្យបរិបូរនៅទេសបលញ្ញាណរបស់ព្រះតថាគតទើបត្រាស់ថាទេសខោបនិបនិមានិសារិបត្តៈជាដើមតថាគតពលានិកម្លាំងរបស់ព្រះតថាគតប៉ុណ្ណោះមិនទូទៅដល់បុគ្គលដទៃគឺកម្លាំងដែលមកហើយដោយកម្លាំងដែលព្រះពុទ្ធទាំងឡាយក្នុងកាលមុនដែលមកដោយពបដោយបញ្ញាសម្បត្តិនិងអិសរិយសម្បត្តិហ្នឹងហើយអញ្ចឹងគឺកម្លាំងញាណទាំង10នេះមិនទូទៅដល់សាវកទេមានតែក្នុងពពុទ្ធទេដែលមានកម្លាំងទាំង10នេះសាវកសម្បីព្រះសារីបុត្រក៏មិនមាននៅណាកម្លាំងទាំងអស់នេះដោយពពុទ្ធដែរដោយកម្លាំងទាំងអស់នេះគឺបុណ្យរបស់ព្រះពុទ្ធថាតបញ្ញសម្បត្តិរបស់ពពុទ្ធមកហ្នឹងគឺអស្ចារ្យសំ4អសង្ខ័យនឹងកំរៃមិនសែនកាលបាននោះក្នុងកម្លាំងទាំងនោះកម្លាំងរបស់ព្រះតថាគតមាន2គឺកាយពលៈនិងញាណពលៈអញ្ចឹងនៅក្នុងញាណទាំង10មិញហ្នឹងបើបំប្រួយមកនៅក្នុង2ហ្នឹងណាញាតិញោមកាយពលៈហើយនឹងញាណពលៈលោកម្ចាស់កន្លែងអ៊ីសារយៈសម្បត្តិហ្នឹងមិនស្អីគេលោកម្ចាស់អិសរិយអីគេញោមស្គាល់អិសរិយញោមដែលឮអិសរជនណាលោកអាប់ធ្លាប់លើចក្រអ៊ីសរៈអ៊ីសរៈនឹងភាពធំភាពជាអិសរៈលើផែនដីដូចដូចលើផែនដីអីធំហ្នឹងចក្រណែនឹងអ៊ីសរៈអ៊ីសរៈដូចអីកាលបាសៈកូនបោះអាណាតបណ្ឌិតស្ដាប់ធរឲ្យបានសត្វថាគាត់មិនពោលភាពជាអិសរៈនឹងលើផែនដីក៏មិនស្មើនឹងសម្បត្តិគេសត្វថាបានទេអញ្ចឹងអិសរៈហ្នឹងគឺអិសរៈសម្បត្តិហ្នឹងគឺថាជាសម្បត្តិដ៏ធំគ្មានដំណាមានដូចពពុទ្ធណាណែណែអញ្ចឹងដែលមានតែព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះឬក៏យើងធ្លាប់ឮអិសរិយយុហ្នឹងគឺភាពជាធំជាចម្បងក្រៃលែងជាងអ្នកណាទាំងអស់ហ្នឹងគឺមាននៅក្នុងព្រះពុទ្ធប៉ុណ្ណោះហ្នឹងហើយ10ហ្នឹងគឺបញ្ជាក់ថាមាននៅក្នុងព្រះអង្គប៉ុណ្ណោះឯងឥឡូវនេះកម្លាំងលោកលើកដំបូងនេះនិយាយពីកម្លាំង2យ៉ាងរបស់ពពុទ្ធមួយកម្លាំងញាតមួយកម្លាំងកាយអញ្ចឹងលោកពោលពីកម្លាំងកាយកម្លាំងកាយរបស់ពពុទ្ធហ្នឹងគឺប្រៀបជាមួយនឹងដំរី10ត្រកូលដំរី10ត្រកូលហ្នឹងគឺដំរីឈ្មោះកាឡាវកៈកយៈបណ្ណរៈតម្ពៈបង្កលៈយន្ធៈមង្គលៈហេមៈឧបោសថៈឆន្ទឆត្តតនយើងធ្លាប់ឮដំរីឆាត់តន់ណាដំរីដែលកម្លាំងខ្លាំងជាងគេគឺដំរីឆាត់តន់ហ្នឹងហើយអញ្ចឹងតកូលដែលធំធំនេះលោករាប់តែតកូលដំរី
ដែលមានកម្លាំងខ្លាំងខ្លាំងណាហើយកម្លាំងដែលតិចជាងគេគឺកាឡវកៈនិងកម្លាំងដំរីដែលជាកម្លាំងធម្មតាចឹងក្នុងដំរីទាំងនោះដំរីធម្មតាហៅថាកាឡវកៈណាកាឡវកៈនឹងស្មើនឹងកម្លាំងរបស់មនុស្សយើងនឹងស្មើនឹង10នាក់នឹងកម្លាំងដំរីតិចជាងគេហ្នឹងកាឡវកៈណានឹងតកូលទី1ហើយកាឡវកៈដំរីហ្នឹងអាច10បានស្មើនឹងកម្លាំងដំរីឈ្មោះកិយៈ1ហើយកម្លាំងដំរីកិយៈ10ស្មើនឹងបណ្ឌរៈ1បណ្ឌរៈ10ស្មើនឹងដំរីតម្ពៈ1ដំរីតម្ពៈ10ស្មើនឹងបង្កលៈ1បង្កលៈ10ស្មើនឹងកន្ធៈ1កន្ធៈ1ស្មើនឹងដំរីមង្គល1ដំរីមង្គល10ស្មើនឹងហេមវតៈក៏បានឬក៏ហេមៈដំរី1ហេមវតៈ10ស្មើនឹងដំរីអបោសុត1នឹងដំរីបោសិតនេះដំរីគេតែងតែយកទៅធ្វើសង្គ្រាមគឺយកដំរីហ្នឹងដំរីបោសិត10ស្មើនឹងដំរីឆាត់តន1កម្លាំងដំរីឆាត់តន10ស្មើនឹងកម្លាំងព្រះអង្គ1ហើយលោកបជាមកនេះតថាគតបល្យនេះនោះហៅនេះនោះហៅថាកម្លាំងរួមរបស់ព្រះនរាយណ៍ព្រះនរាយអ្នករាយណៈខ្លះនឹងណាគេហ្នឹងគេហៅព្រះនរាយហ្នឹងឯងនឹងដែរហ្នឹងឯងព្រះនរាយហ្នឹងកម្លាំងនេះនោះជាកម្លាំងដំរី1កោដ1000កោដដោយការរាប់ដំរីធម្មតាជាកម្លាំងរបស់បុរស10000កោដដោយការរាប់បុរសនេះជាកម្លាំងព្រះតថាគតញោមចឹងមានន័យថាបើយើងគណនាអំពីកម្លាំងណារបស់ដំរីនឹងស្មើនឹង100កោដណានឹងដំរីធម្មតាណាហើយបើគណនាពីកម្លាំងបុរសនឹង10000កោដបានស្មើនឹងកម្លាំងព្រះអង្គ1 10000កោដ10000កោដស្មើមែនកម្លាំងរបស់មនុស្សធម្មតា10000កោដ10,000កោដនោះស្មើនឹងព្រះសត្ថាគតមួយចាស់ត្រូវហើយយើងនិយាយអញ្ចឹងដូចតិចតិចឲ្យច្រើនមើលតើច្រើន10,000កោដស្ដឹងសូនប្រមាណថានឹងចាស់ត្រូវចាញ់ទៅចាស់សូនមែនសេលេខសូនត្រូវអត់ត្រូវផងចាស់ត្រូវហើយកណាឆ្ងល់កន្លែងដំរីអបោសិតយកទៅច្បាំងអីបើដំរីនោះឈ្មោះអបោសិតកាន់សិលអីទៅច្បាំងមិនកាតចាក់ក្រើនេះក៏ដែរឈ្មោះតឈែ្មោះកាន់ឈ្មោះតែមែនទៅសេមែនដំរីនឹងរសារបោសិតណាងើព្រះអង្គគាត់មានចក្ខុទិព្វមើលឃើញណាស់ចាក់ក្រើច្រើនណាស់កណាភិសៈកឹកកឹកសពចានណាខ្លួនឯងទៅថា
ច្រើនណាស់ហេតុអីលោកចេះចាស់ក្រុមហើយទៅលោកចេះមិញអត់យល់ហេតុអីបានលោកប្រកាយមែនចាក់ដូចថាញៀនលោកដឹងទាំងអស់ហើយចាស់ក្រើញោមបណ្ដាយូរយូរទៅក៏ឆ្ងល់ដែរចាស់ក្រើឆ្ងាយយូរយ៉ាងមច្ឆាទតិឆាមែនទេមែននៅឆាតទេមែនគួយឆ្ងល់ហើយលោកក៏ដឹងដឹងយ៉ាងនេះចាស់ក្រើមកមកពីព្រះអង្គជាព្រះពុទ្ធអូនហេងអូនឯងជឿលើព្រះពុទ្ធព្រះពុទ្ធដឹងសព្វគ្រប់យ៉ាងណៃអូនហ្នឹងហើយចឹងយើងអាចទៅសេបានយើងរកកន្លែងទៅសេអត់ឃើញនេះនេះយើងកន្លែងសេចឹងកន្លែងនេះយើងអាចទៅសេបើគិតអំពីកម្លាំងបុរសធម្មតាស្មើនឹងបាននឹងមដកប់ពាន់កោតលក្រ10,000កោដ្ឋនេះវាស្មើនឹង10,000កោដ្ឋមិនចឹងហ៎គណាមិនមែនមិនមើលក្រោតស្មើនឹង10,000មកកោដ្ឋតពាន់ថស្ៅមើមរិៃនមចើឹលងថៅរៃចាក់ក្រោគេដាក់10,000ហ្នឹងដើម្បីឲ្យយើងនឹងស្រួលអានណាស្រួលអានបើយើងទៅសេលេខបាទយើងទៅសេយើងអាចទៅសេបានអ្នកថ្មរកកន្លែងទៅសេលេខហ្នឹងមកឃើញទៅនេះបាច់ចេះសេចេះក្រោស្រួលហើយថែមសូនថែមសូន4ទៀតមកយើងទៅម៉េចតាចឹងបើយើងទៅសេជាលេខគឺយើងទៅសេលេខ1មករាប់សូនមកឃើញគេទៅសេដែរនេះ1 2 3 4 5 6 7 8 9 10 11គឺ0 11 0តាហ្នឹងអីវាដល់9 11 0ហ្នឹងចឹងស្មើនឹងអានថា10,000កោដ្ឋអ្នកនឹងសម្រាប់មនុស្សបុរសធម្មតាហើយបើយើងប្រៀបជាមួយនឹងមនុស្សនៅក្នុងពិភពលោកសព្វថ្ងៃមនុស្សនៅក្នុងពិភពលោកសព្វថ្ងៃនេះមានប្រមាណអ្នកមានជាង7,000លានអ្នកជាង7,000លានថា8,000លានចាស់នឹងអាចកើនទៅដល់8,000លានអញ្ចឹងខ្ញុំគិតមើលនៅក្នុងមនុស្សលើពិភពលោកដែលមានមនុស្ស8,000លានអ្នកស្មើនឹងកម្លាំងព្រះអង្គមួយអត់អត់ស្មើទេចាក្រើចាណែអានេះមិនមែន10,000អ្នកឯណា10,000កោដ្ឋ10,000កោតចាក្រើណតែតែប្រជាជនយើងតែ16,000អ្នកហ្នឹងចាក្រើនេះកោតកោតហ្នឹងច្រើនចាណែ60,000ទេ16លបាីនពាន់លាន8,000លានយើងគិត1,000លានស្មើនឹងម៉ានកោដ្ឋអីគួរលេន1កោដ្ឋវាមាន10លានមិនចឹងហ៎ណា1,000
ហើយចុះ10កោដ្ឋស្មើនឹង100លានកូនស្មើប្រលានគុណនឹង10ទៀតទៅឡើងចុះ1000លានស្មើប្រមាណ100កោដ្ឋហើយបើ10,000លានស្មើប្រមាណញោមជួយគិតមើលអូលេនសូនប្រមួយហើយថែម10ទៀតចាក់ក្រូយ៉ាងចសួាក់រតក្ែរូសូន1,000លដៀបនតតាុមកោតម1,000លានស្មើនឹង1,000លានស្មើ1,000លានស្មើនឹង1,000លានមកនឹង100កាំហ្នឹងហើយ100លានកោខ្ញុំអត់ជឿគិតសោះហើយលានហ្នឹងអត់ប្រតោះឥឡូវហ្នឹងសរុបមកណាស្មើបើសរុបទៅណាមនុស្សនៅលើពិភពលោកអត់ទាន់បានពាក់កណ្ដាលព្រះអង្គទេកម្លាំងណាគ្នាហ្នឹងហើយតិចទេណាស្ដីជាជាងគិតថា100កោដចុះអេមែន100កោដទេមរយកោមរយមរយមកពាន់លៀន100កោដទេលោកម្ចាស់គ្រូថាថែ011ឯលោកម្ចាស់ណែ011ពីលេខ10ទៅថែម011ឬមួយក៏រាប់ទៅ011ហ្មងលោកម្ចាស់គ្រូ0118 4 10 11 11អញ្ចឹងតមក1000លោកម្ចាស់វាហ្នឹងហើយ1,000ត្រឹមមួយពាន់យើលងានប៉ុន1,000កោដយើងគិតថាប៉ណ្ណឹងចុះ1,000កោដកហើយណនាេះលោកម្ចាស់ពឿនកណារាប់ឃើញ012ផងលោកម្ចាស់គ្រូព្រោះអីយើងថែម011ទៀតអញ្ចឹងវាស្មើ012ហើយមកដល់12មកអានេះ10 10ខាងមុខហើយពាន់ពាន់03ហើយកោដយើងរាប់ទៅ07អញ្ចឹងយើងថែម0តាមក្រោយនឹងកណារាប់ទៅ012ហើយលេខមួយពីមុខអានេះលោកដាក់មទៅកអានេះគេហៅ trillion ទេលោកម្ចាស់ហ្នឹងហើយ10,000កោដនេះហ្នឹងហើយអញ្ចឹងតិច1,000កោដហើយនេះ10,000កោដខុសគ្នាឆ្ងាយហ្នឹងហើយអញ្ចឹងអស្ចារ្យបណ្ណាទៅកម្លាំងនោះហ្នឹងហើយតែទីបំផុតនៅក្នុងគម្ពីរមហាបរិនិព្វាននិសោធនឹងសម្ដែងគាត់ទៅយោងខ្លួនព្រះអង្គអត់ចង់រួចគាត់ហ្នឹងមុនបរិនិព្វាននឹងហ្នឹងហើយងាកឈប់មុនមួយព្រះអានន្ទធ្លាក់ព្រះលហិតផងព្រះអង្គសម្ដែងរាងកាយដូចធម្មក្រកហ្នឹងហើយអស់ទឹកលែងពីក្នុងធម្មក្រកហ្នឹងហ្នឹងហើយហើយនឹងកម្លាំងកាយណាច្រើនក៏កម្លាំងកាយនឹងក៏អស្ចារ្យហើយបើនិយាយពីកម្លាំងញាណក៏កាន់តែក្រៃលែងទៅទៀតតែយើងរៀបរាប់មិនចឹងណា
ចឹងនៅក្នុងកម្លាំងញៀនទេសបលញ្ញៀនចតុវេសារជញ្ញៀនតែព្រះអង្គកំណត់ដឹងណាមិនញោមញោមក្នុងបរិស័ទ8បរិស័ទ8ញញោមតែមើលក្នុងតាមប្រិនពៀនសូត្រទៅអាគំចាំអស់ដែរប៉ណ្ណឹងមានសំដាយនៅក្នុងទីហ្នឹងហើយកំណត់4ញោមចេះគតិ5ញៀន73ហើយញៀន77និងញញោមតែមើលលោកសំដាយនៅក្នុងសង្យុត្តនិកាយផងហើយមានសំដាយនៅក្នុងបរិសម្ពទាមគ្គទាំងញៀន73និងសភៅអាត្មាមានទសេដែរនៅក្នុងបរិឆេទទី9នឹងចេញបោះពុម្ពនៅឆ្នាំក្រោយនៅក្នុងអាត្មាទសេក្នុងសភៅវិបស្សនាចឹងតទៀតញៀនលោកបំណងយកក្នុងទីនេះណាញៀនពលៈអញ្ចឹងនៅក្នុងទីនេះលោកសំដៅយកតែញៀនពលៈទេកម្លាំងកាយហ្នឹងអត់បានសំដែងនៅក្នុងប្រសូតនេះទេតែអត្តកថាក៏លោកប្រាប់អញ្ចឹងលោករាប់ញៀនទាំង10មិញហ្នឹងគឺតើតោងញៀនពលៈញៀនពលៈព្រោះអត្ថាមិនញាប់ញោនិងអត្ថាគ្រប់ត្រគ្រប់ត្រណាពាក្យពលៈក្នុងទីនេះពលៈហ្នឹងប្រែថាមិនញាប់ញ័រយើងសិក្សានៅក្នុងបុឆេទី7តកតងនឹងពលៈក្នុងអត្ថាអកប្បណត្ថេនៈអត្ថាមិនញាប់ញ័រដោយសធាពលៈសតិពលៈអីចឹងឥឡូវនេះលោកបយលអំពីអាសៈភដ្ឋានังពាក្យបាលីក្នុងត្រៃវិដ័មិញហ្នឹងប្រែថាឋានៈដ៏ប្រសើរបំផុតគឺឋានៈឧត្តមឥឡូវលោកបយលពាក្យឋានៈឯងអធិប្បាយឋានៈនៃព្រះពុទ្ធក្នុងកាលមុនដែលជាបុរសដឹកនាំដ៏ប្រសើរខ្ពង់ខ្ពស់ម្យ៉ាងទៀតមេហ្វូងគោក្នុងគោរាប់រយឈ្មោះថាឧសភៈមេហ្វូងគោ1000ឈ្មោះថាវស្សភៈមេហ្វូងគោក្នុងក្រោល1100ក្បាលឈ្មោះថាឧសភៈហ្នឹងហើយអញ្ចឹងលោករាប់មេធំធំហ្នឹងកម្លាំងរបស់មេធំធំមេហ្វូងនៅក្នុងក្រោល1000ក្បាលឈ្មោះថាវស្សភៈហ្នឹងកម្លាំងខ្លាំងជាងគេគោដែលជាមេហ្វូងក្នុងគោទាំងពួងជាអ្នកនាំហ្វូងគោទាំងអស់សសុតគួជ្រះថ្លានាំភារៈច្រើនមិនញោបញោដោយសំឡេងរន្ទះ100ដងឈ្មោះថានិសភៈនិសភៈនោះលោកសំដៅយកក្នុងឧសភៈក្នុងទីនេះហ្នឹងហើយអញ្ចឹងគឺ លោកឧបមាអំពីភាពអស្ចារ្យរបស់ព្រះពុទ្ធនឹងដូចជាមេនៃវងគោទាំងអស់ហ្នឹងគឺមិនញោបញោនៅក្នុងទីទាំងពួងដោយសារកម្លាំងរបស់ខ្លួនយ៉ាងណាណាកម្លាំងទាំង10របស់ពុទ្ធក៏ដូចជាគោឧសភៈទាំងអស់នោះដែរពិតណាស់ពាក្យនេះលោកជាពាក្យពោលឲ្យផ្លូវអមរបស់ឧសភៈនោះឈ្មោះថាអាសភៈព្រោះអត្ថាព្រោះអត្ថរបស់ឧសភៈអញ្ចឹងដបងពាក្យជាអាសភៈទេលោកផ្លាស់អាហ្នឹងមកជាឧទៅជាឧសភៈវិញទៅយើងអានឧសភៈបាត់ថាឋានังគឺឋានៈដែលឈូសនៅផែនដីដោយជើងទាំង4ហើយមិនញាប់ញ័រនេះជានេះដូចជាគោឧសភៈ
រួចដូច្នោះទៅហៅថាឧសភៈគោឧសភៈពោលគឺនិសភៈដល់ព្រមដោយកម្លាំងនៃគោឧសភៈឈូសនៅផែនដីដោយជើងទាំង4ហើយឈរនៅដោយការមិនញាប់ញ័រយ៉ាងណាសម្បីព្រះតថាគតក៏ដូច្នោះដូចគ្នានេះលោកមិនតាន់ចូលនិយាយស៊ីជម្រៅទេលោកគ្រាន់តែនិយាយប្រៀបមកកម្លាំងព្រះអង្គដល់ព្រមដោយកម្លាំងរបស់ព្រះតថាគតដល់ប្រការទ្រង់ឈូសនៅផែនដីគឺបរិស័ទ8នេះប្រៀបណាគោនឹងខ្លាំងអាចនឹងឈូសនៅផែនដីដែលជើងទាំង4យ៉ាងណាកម្លាំងរបស់ព្រះពុទ្ធទាំងអស់នឹងក៏អាចឈូសណែណែអាចឈូសនៅជួយអីគេអូឈប់មនុស្សលើពិភពលោកនឹងតែមកជើងប៉ោងជួយមនុស្សភពលោកញោមលោកសត្វ8ហ្នឹងបើសត្វ8ហ្នឹងមិនទៅលោកចាស់ពីពីហ្នឹងធ្លាប់លឺដូចជាភ្លេចញោមអាមាភ្លេចដែរណាចាំឲ្យទៅមើលនៅក្នុងហាប្រណិពានសូត្របរិស័ទ8ញោមចាំទៅបើកមើលអាមាថាទៅខ្លាចខុសភ្លេចដែរចាំច្បាស់តែបរិស័ទ4វាមានចតុបរិស័ទនិងបរិស័ទ4គឺវិខនៃបាសបាសិកាបរិស័ទ8អេចាំទៅបើកមើលថែមអត់ច្បាស់តន់និយាយចាំបើកមើលហើយអញ្ចឹងបរិស័ទ8ហ្នឹងគឺព្រះអង្គឈូសដោយព្រះបាទព្រះបាទហ្នឹងគឺដោយវេសារិជ្ជញៈអីគេញោមវេសារិជ្ជញៈហ្នឹងវេសារជ្ជញៈ4ហ្នឹងមាន4ចៈហៅថាចតុវេសារវេជ្ជសាបញ្ជាបួនប្រការហ្នឹង4ប្រការនឹងក៏មាននៅក្នុងចាំផ្ញើឲ្យហ្នឹងឯងអីឡើងនឹងបែករកម៉ោងចិត្តអស់ទៅមុខទៀតសិនណាហើយមិនញាប់ញ័រចំពោះសត្រូវគឺបច្ចាមិត្តណាណាក្នុងលោកព្រមទាំងទេវលោកទ្រង់តាំងនៅដោយមិនញាប់ញ័រហ្នឹងហើយនឹងជើងទាំង4របស់សត្វហ្នឹងគឺជាឈ្មោះនៃវេសារជ្ជញានរបស់ព្រះពុទ្ធដែលកំចាត់នៅសត្រូវមិនញាប់ញ័រមនុស្សក្តីទេវតាក្តីការដែលទ្រង់ស្ថិតនៅយ៉ាងនោះឈ្មោះថាទ្រង់ប្រកាសគឺចូលដល់ឋានៈនៃភាពជាអ្នកដឹកនាំទ្រង់លើកទុកចំពោះព្រះអង្គឯងរមែងមិនប្រច័កព្រោះដូច្នោះទើបទ្រង់ត្រាស់ថាអាសៈភន្ធអផតផនឋានំបដិជានិតិបដ្ឋាបរិសាសុគឺបរិស័ទ8នៅក្នុងនេះលោកអរាប់ឲ្យដោយសារលោកមានពោលនៅក្នុងបត្រៃដកផ្សេងហើយអញ្ចឹងលោកអរំមកទៀតតែយើងវាអត់ចាំសៃអនីតាំងអ្នកតតិ
ទ្រង់បន្លឺនៅការបន្លឺទ្រង់បន្លឺនៅការបន្លឺដ៏ប្រសើរបំផុតគឺមិនមានអ្នកណាខ្លាចឬទ្រង់បន្លឺនៅការបន្លឺដែលដូចជាបន្លឺរបស់សីហៈណាសីហនាថហ្នឹងនាថទាំងហ្នឹងគឺនិយាយពីវាទៈនិយាយពីសម្ដីនិយាយពីការបន្លឺហ្នឹងហើយសីហៈហ្នឹងគឺពាក្យសម្ដីហ្នឹងគឺដូចជាសត្វសីហៈសម្រែកដ៏អស្ចារ្យទៅប្រសូតហ្នឹងឈ្មោះថាសីហនាថសូត្រប្រការមួយទៀតរាជសីហថាសីហៈព្រោះគ្របសង្កត់និងព្រោះសម្លាប់យ៉ាងណាតថាគតហៅថាសីហៈព្រោះគ្របសង្កត់លោកធម៌ទាំងឡាយនិងកំចាត់លទ្ធិរបស់សាសនាដទៃដទៃហ្នឹងហើយអញ្ចឹងព្រះអង្គក៏ឈ្មោះថាហៅថាសីហៈដែរណាប្រៀបហៅដូចការប្រៀបអញ្ចឹងប្រសូតហ្នឹងគឺប្រកាសទៅលើអវិជ្ជារបស់ព្រះអង្គហ្នឹងឯងដូចជាសត្វសីហៈក្នុងបទនោះអធិប្បាយថាសីហៈដ៏ព្រមដោយកម្លាំងរបស់សីហៈហើយក្លាហានប្រះចាកការព្រឺរោមធ្វើការបន្លឺសីអនិតក្នុងទីទាំងពួងយ៉ាងណាសម្បីសីហៈគឺព្រះតថាគតក៏ដល់ព្រមដោយកម្លាំងរបស់តថាគតទាំងឡាយហើយក្លាហានប្រះចាកការព្រឺរោមទ្រង់បន្លឺសីអនិតដែលដល់ព្រមដោយការទូលំទូលាយនៃទេសនាមានវិធីផ្សេងៗដែលនៃជាដើមថារូបដោយប្រការដូច្នេះក្នុងបរិស័ទ8ដូច្នេះព្រោះហេតុនោះទើបត្រាស់ថាបន្លឺសីអនិតក្នុងបរិស័ទទាំងឡាយពាក្យថាព្រមជ្ឈកੰងប្រវត្តតេប្រវត្តេតេព្រមញ្ញបានដល់អព្រមង្ងបានដល់ប្រសាបំផុតណាព្រមព្រមហ្នឹងមានន័យភាសាភាសាក្នុងទីនេះគឺឧត្តមគឺល្អស្អាតហ្នឹងហើយហើយបន្តទៅលោកបញ្យលមួយពាក្យនៃចៈរមែងប្រកាសក្នុងសម្បត្តិលក្ខណៈអង្គនៃរដ្ឋអិរិយាបថទានរតនៈនិងក្នុងចៈទាំងឡាយមានធម្មចៈជាដើមលោកសំដៅយកក្នុងធម្មចៈនេះក៏ធម្មចៈនេះរមែងបែងចែកជាពីរយ៉ាងពិតណាស់សត្វថាចៈនេះរមែងប្រកាសក្នុងសម្បត្តិក្នុងបទទាំងឡាយថាមនីភិក្ខុទាំងឡាយទេវតានិងមនុស្សទាំងឡាយដល់ព្រមដោយចៈពួកណាចៈទាំងឡាយនោះមាន4ក្នុងលក្ខណៈនៃបទនេះចៈទាំងឡាយកើតឡើងក្នុងផ្ទៃនៃប្រយោគកុលបាទក្នុងអង្គនៃរដ្ឋក្នុងបទនេះថាចៈប្រព្រឹត្តទៅឈ្មោះថាជាបទព្រោះនាំទៅក្នុងឥរិយាបថចៈ4ទ្វារ9អីគេញោមចៈ4សំដៅយ៉ាងគេចាក់4ហ្នឹងច្រកអស់ចាក់ក្រូចច្រកទ្វារនឹង4ណាច្រកចាក់ចាក់នឹងច្រកច្រកកន្លែងណាច្រកទ្វារ9ចាក់ក្រូតែទ្វារមាន9ហើយបើចាក់4ឯគេចាក់4ក្នុងនឹងមានអរិយបទក្នុងនេះមានចៈ4អាយបតមានដេកដើរឈរអង្គុយហ្នឹងឯងចាស់ក្រើហ្នឹងហើយនេះលោកបញ្យលតាក្នុងអរិយបទហ្នឹងក្នុងបទនេះក្នុងអរិយបទក្នុងបទនេះថាចៈ4ហ្នឹងហើយអញ្ចឹងអរិយបទ4នេះជាចៈ4នៃទ្វារ9អាហ្នឹងយើងជ្រាបហើយណាហ្នឹងហើយមិនបញ្យលទេក្នុងទៀនបទនេះ
កាលណាឲ្យទានចូលបរិភោគកុំប្រមាទចូលបង្វិលចក្រដើម្បីសត្វមានជីវិតទាំងឡាយហ្នឹងហើយអញ្ចឹងយើងដែលព្រះអង្គសម្ដែងពីទានហ្នឹងគឺកុំប្រមាទក្នុងការឲ្យទានព្រោះសត្វទាំងឡាយត្រូវរស់នៅដោយការបរិភោគដោយការទទួលទានក្នុងរតនចក្រក្នុងបទថាចក្ររតនៈដែលជាទិព្វបានប្រកាសហើយនឹងហៅថារតនចក្រហៅថាចក្ររតនៈដែលជាទិព្វហើយមួយទៀតធម្មចក្រចក្រដែលព្រះតថាគតឲ្យប្រព្រឹត្តទៅដូចជាធម្មចក្រកัปវត្តនសូត្រក៏ឈ្មោះថាចក្រដែរឈ្មោះថាធម្មចក្រមួយទៀតខុរចក្រនៅលោកបយលពាក្យថាចក្រចក្រណាញោមមានអីខ្លះមានរតនចក្រមានធម្មចក្រមានខុរចក្រអីចឹងទៅអានមកចាប់មកខាន់នឹងយើងដល់មកខុរចក្រគឺបាត់តាចក្រខៃក្បាលរបស់មនុស្សដែលមានសក្តីចំណែនគ្រប់សង្កត់ហើយអាហ្នឹងក៏ចក្រដែរណាគឺកងចក្រមកខៃក្បាលមនុស្សបហរចក្រចក្រដែលមានមុខរឹងមុតដូចជុំវិញហ្នឹងហៅថាចក្រសម្រាប់បហាមនុស្សហៅថាបហរចក្រអាក្នុងអសនិមណ្ឌលក្នុងបាត់នេះមកថាអសនិចៈហើយចៈក្នុងទីនេះលោកសំដៅយកធម្មចៈគឺការប្រព្រឹត្តទៅនៃធម៌ហើយលោកបញ្យល់ទៀតឥឡូវហ្នឹងវាអស់ម៉ោងមកដែរញាតិញោមអញ្ចឹងញោមជន់ហេងឬក៏ញោមមិញឡាជួយកាត់ចំណាំទំព័រផងទំព័រ300យ៉ា335បយលអត់តានចាប់ទេអធិប្បាយកម្លាំង10នៅច្រើនទៀតហើយផ្លេចរើសអ្នកអានមិញហ្នឹងអ្នកអានបត្រាយវិដកជាបន្តណាមកញោមណាស្ម័គ្រចិត្តអ្នកអាចអានបានអ្នកដែលអានហើយផ្អាកសិនច្រឡោះគ្នាបន្តទៅទៀតញលោោកមចាស់គណៈសមាជិកទៀនមកចិត្តដែរចាស់ក្រោ335ចាស់ក្រោដាក់ក្រិចផងដល់កន្លែងធម្មចក្រនេះកិច្ចសញ្ញាខណ្ឌណាស់335បើអញ្ចឹងញោមអចន្ទធានអានបត្រៃវិដកទំព័រចាប់ពី167ទៅបន្តពីអាត្មាសង្ខេបអីដកសម្បត្តិក្រោយអោះអត្តកថាតលោកចាស់គ្នាប167ទៀតប167អានបានគ្នាទៀតនេះមិនវែងវែងអត់ទេនេះអត់បានមើលហើយ3 4គ្នាអីហ្នឹងបើខ្លីបើវែង2ទៅ3គ្នាបើខ្លី4គ្នាទេបានត្រៀម3 4គ្នាទេញោមគ្នាទៀតណែតាមជាក់ស្ដែងអញ្ចឹងសំគួរពេលវេលាអញ្ចឹងញោមជន់ហេងផ្សាយមេត្តាបញ្ចប់ណាចាក់ក្រៅសមកាសពីម្ចាស់